ឆ្លោយតបអភិក្រមបែកស្លយប թ ុយយកមកអួតបាទដល់អួតចោះអួតឡើងនឹងនៅតែតដាលវាអត់មានអីវាកែអីវាអាចៅវាកែឈប់លួចមិនខិតបងប្រុសហាជួនទុច្ចរិតវាឈប់ធ្វើទុច្ចរិតមិនកើតវាអត់ធ្វើអត់កើតទេពួកអានេះនោះទោះតែដូចអាពតបាទទោះតែធ្វើដូចអាពតទៅវាអស់ បើមិនចឹងទេអត់អស់អានេះសិនតពួកអសល់វាអពតទៅបាទវាធ្វើអ៊ីចឹងហ្នឹងណាគេថាចង់កំណែតํរងកំណែតํរងតំណែតํរងពងវាអីថាតំណែកំណែតํរងរងថ្ងៃនេះវាកំណែតํរងចេះអឺកំណែតํរងពីគ្រោះសារវាអឺធ្លាប់តតែលំបាក់លំបិនពេលដែលចេញពី79មកនោះណា ដាវីតវាវាថាវាកំណែតម្រុងជាតិពួកវានាំគ្នាកំណែតម្រុងជាតិបន្តែវាមានកំណែតម្រុងជាតិសៃវាវាកំណែតម្រុងដល់ក្រមគ្រួសារវាហ្នឹងបងប្អូនមើលមើលជាតិលម្បាក់លម្បិនជាតិវេទនីឲ្យដល់ទៅមានមានតែពួកវាហ្នឹងមានអីម៉េចបងលាស្រីអឺចឹងបានថាវាបបាក់ណាស់បងប្អូនបាទហើយថ្ងៃនេះដែរខ្ញុំអឺ អ <laughs> <a đem fundamentals dragging> ឺឆ្លៀតឱកាសនេះគឺចង់លើកឡើងអំពីរឿងណែសាររបស់ហ៊ុនសែនដែលដែលសារហ៊ុនសែននឹងបានបញ្ជាឲ្យត្រួតពិនិត្យដល់ក្រមការងារខាងគណៈកម្មាធិការឯកតੂបន្ទុកផ្នែកកូវីដស្អីគេនោះណាបាទហើយ ណែនែគេឲ្យពិចារណាចាក់វាក់សាំងដល់អឺកុមារចាប់ពីអាយុ12ឆ្នាំទៅ17ឆ្នាំបាទអានឹងរឿងមួយរឿងសំខាន់ណាស់បងប្អូនណាស់អឺព័ត៌មាននេះគឺបងប្អូនបជាបរដ្ឋគួរពិចារណាមុននឹងមុននឹងស្ដាប់សំដីអ្នកជួយកុយនឹងគឺថាបងប្អូនបជាបរដ្ឋនឹងគួរពិចារណាណាស់ញោមឲ្យពិចារណា ខ្ញុំមិនឲ្យជឿខ្ញុំទេប៉ុន្តែឲ្យពិចារណាហើយគិតឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងយកកូនខ្លួនពីអាយុ12ឆ្នាំទៅដល់17ឆ្នាំឲ្យអបកាច់នឹងពិសោតវកសាំងរបស់ចិនឲ្យពួកអបកាច់នឹងពិសោតវកសាំងរបស់ចិនខ្ញុំប្រើពាក្យអញ្ចឹងខ្ញុំប្រើពាក្យអញ្ចឹងបាទហើយរឿងមួយទៀតអឺពាក់ព័ន្ធជាមួយនឹង ណ -the ែព oh ាក់ព័ន្ធជាមួយនឹងរឿងព័ត៌មានដែលហ៊ុនសែននឹងដកមន្ត្រីស្អីមួយឈ្មោះសវណ្ណរាអុចមួយគេនោះណាដែលជាអនុរដ្ឋលេខាធិការឬក៏លាត់រដ្ឋលេខាធិការទេក្រោយពីអឺមន្ត្រីរបស់ខ្លួនម្នាក់នឹងគឺបានសរសេរសំណេរមួយ ដែលពាក់ព័ន្ធជាមួយនឹងការស្លាប់ប្រហែលជាស្លាប់នឹងស្លាប់ទីប្រកษาដែលមានឋានៈស្មើនឹងអឺរដ្ឋលេខាធិការនៃក្រសួងមួយខ្ញុំបាននិយាយតាក្រសួងអីក្រសួងអីឲ្យគាត់នឹងទៅនឹងงบបាទទៅនឹងงบហើយដល់ហើយទៅគាត់នឹងខឹងព្រោះប្រហែលជាម្នាក់នឹងធ្លាប់ មានកំណត់មិនល្អជាមួយនឹងកូនចៅថ្នាក់ក្រោមហើយក្នុងនោះក៏មានអាយ៉ាដំស្អីសវណ្ណរាអុចសវណ្ណរីឯងសវណ្ណរាសវណ្ណារីអុចឯងម៉ានឹងដែរហើយដល់ពេលចឹងទៅអីគាត់ទៅសេរីរອບថាដល់โควิดប៉ុន្តែក្នុងព័ត៌មានហ្នឹងគាត់នឹងមិនមែនស្លាប់ដោយโควิดទេអាយ៉ាដំស្អីគេក្នុងនោះណា បាទគាត់ឆ្លាប់តាំងពីថ្ងៃដូចជាថ្ងៃទី14ចេះម្ដងទី14ទី15ទី16ខែកក្កដាកន្លងទៅហ្នឹងបាទឥឡូវហ្នឹងគឺហ៊ុនសែនហ្នឹងគេសម្ដែងដកដកម្នាក់ដែលតសេអត្តបុតហ្នឹងបាទឃើញព័ត៌មានក្នុងស្រុកគេប្រហោះហោហែតប៉ៃឡូតបាទប៉ុន្តែមិនអីទេវាដកគ្នាវាដកក៏ដកទៅវាគ្មានតែបញ្ហាអីបើតែគ្រាន់តែខ្ញុំចង់យកអារឿងហ្នឹងមកធ្វើជាចំណាប់អារម្មណ៍ដែរ ញាធ្វើជាចំណាប់អារម្មណ៍ដែរដើម្បីឲ្យបងប្អូននឹងពិចារណាឲ្យបានគ្រប់ច្រងជ្រោយអានឹងទី2ហើយចំណុចទី3នឹងគឺពាក់ព័ន្ធជាមួយនឹងអ្នកទៅសំសិតធ្វើនយោបាយអាថ្មីថ្មីនឹងមានអឺលោករំដួលចត្រាអញ្ចឹងណាហើយលើកលោកញឹមកំញលហើយនឹងលោកជួងឆ្ងីបាទ ដែលទៅសំសិតធ្វើនយោបាយឡើងវិញហើយអឺម្នាក់នោះគាត់មិនបានទទួលសິດធ្វើនយោបាយទេអឺលោករំដួលចត្រានោះដោយសារតែគាត់នឹងជាប់ពាក្យបណ្ដឹងពីរឿងញុះញង់ឲ្យមានប័ណ្ណល្មើសជាអាចចូលរួម9វិជការអីដែលពួកអបកាច់ទីក្រុងភ្នំពេញនឹងវាចោទថា9វិជការគឺជាការចង់ទៅផ្ដួលរំលំអីពួកវា អ្នកទៅព្រ đua រំលំពងពួកវានោះបាទវាថាទៅព្រ đua រំលំពងពួកវានោះបាទអញ្ចឹងទៅវាចោតពះពាន់នឹងគឺអត់អត់បានគាត់នឹងប្រហែលជាមិនត្រូវបានផ្ដោតសិតទេបណ្ដៃលោកញឹមកំញលហើយនឹងលោកជួងជងីនឹងក៏វាពះពាន់ជាមួយនឹងរឿងនឹងខ្លះខ្លះបណ្ដៃគេឲ្យដកដោះស្រាយ ហ <gasmusi> <that> pues ើយបើដោះស្រ័យបានបានគេផ្ដោតសិតនយោបាយឲ្យបើដោះស្រ័យមិនទាន់បានទេអានឹងក៏គេមិនផ្ដោតសិតនយោបាយឲ្យដែរអានឹងក៏ខ្ញុំចង់យកមកធ្វើជាចំណាប់អារម្មណ៍អឺជជែកលេងជាមួយបងប្អូនខ្លះដែរបាទប៉ុន្តែប្រធានបាត់ដែលសំខាន់នឹងគឺខ្ញុំបដោតទៅលើរឿងវាក់សាំងដល់ដែរព្រោះរឿងវាក់សាំងនឹងគឺវាជារឿងអាយុជីវិតរបស់ពលរដ្ឋនៅក្នុងប្រទេសកម្ពុជាណា ជារឿងអាយុជីវិតនៃប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាបងប្អូនបានអឺដឹងហើយហើយដោយសារតែរឿងចាក់វ៉ាក់សាំងនឹងដូចដែលក្រមយើងបានជជែកកន្លងមកហើយយើងបាននិយាយកន្លងមកបងប្អូនបានដឹងពួកយើងខ្ញុំតែងតែប្រឆាំងជាមួយនឹងអឺក្រោលពីការចាក់វ៉ាក់សាំងចិននឹងវាអត់មានប្រសិទ្ធភាពវាអត់មានប្រសិទ្ធភាពនៅត្រង់ថា អ Habitian... ្នកដែលចាក់ថ្នាំវ៉ាក់សាំងចិនពីដោះហើយគឺវានៅតែមានការឆ្លង Covid 19នឹងតទៅទៀតហើយឆ្លងនឹងមិនមែនជំងឺឆ្លងធម្មតាឲ្យគ្រាន់តែក្តៅខ្លួនគ្រាន់តែអីហ្នឹងអ្នកខ្លះឆ្លងទៅគឺធ្ងន់ធ្ងរតែម្ដងឥឡូវខ្ញុំលើកករណីលោក A Phú Thong ទៅចាស់ថ្មីថ្មីហ្នឹងលោក A Phú Thong ចូលទៅក្នុងបន្ទប់អឺ emergency ឯង អឺបន្ទប់សង្គ្រោះបន្តព្រោះអាផ្លូវទាំងហើមគាត់នឹងវាវាប្រឈមជាមួយនឹងបញ្ហាបងប្អូនបានឃើញណារូបអេពូថងហើយអេពូថងនឹងគាត់ចាក់តាំងពីដំបូងដៃគេមកតាំងពីវ៉ាក់សាំងស៊ីណូហ្វាមនឹងចេញមកអេពូថងនឹងទៅចាក់មុនគេទៅចាក់ឆ្នាំវ៉ាក់សាំងនឹងដុសទី1ដុសទី2អេពូថងគាត់បានទៅចាក់បាទបានទៅចាក់ ក្រមគ្រូសាគាត់បានតិចឥឡូវនឹងអេពុថងត្រូវបានគេសង្គ្រោះបន្ទាន់បាទហើយការសង្គ្រោះនឹងជាទីឧបការបងប្អូនបាទ ICU បាទបងស៊ូងស៊ូងឆាននៅ ICU ហើយនៅបន្ទប់សង្គ្រោះបន្ទាន់ណាឃើញហហើយអេពុថងនឹងចាក់ពីដុសរួយហើយអញ្ចឹងមានន័យថាបសិនណាជីវី ឧបមាថាបើអវៈសង្ឃឹងវាមានប្រសិទ្ធភាពទៀបវាមានប្រសិទ្ធភាពទៀបហ្នឹងក៏វាមិនដាល់ថ្នាក់នោមអេប៊ុតងហ្នឹងទៅ ICU ដែរវាអាចកើតវាអាចឆ្លងយើងថាអ៊ីចឹងចុះណាវាអាចឆ្លងប៉ុន្តែវាមិនដាល់ថ្នាក់ថាធ្វើឲ្យគាត់ហ្នឹងទៅសង្គ្រោះបន្ទាន់ដែរពីព្រោះវាមានអាប្រព័ន្ធស៊ាំវាមានអាថ្នាំហ្នឹងសម្រាប់ បបតុលជាមួយនឹងប្រឆាំងជាមួយនឹងអាមេរោគ2019ហ្នឹងហើយបើសិនណាជីឆ្លងកូវីមមិនដល់ថ្នាក់ធ្វើឲ្យមនុស្សហ្នឹងស្លាប់ឲ្យມັນធ្វើឲ្យមនុស្សហ្នឹងចូលទៅក្នុងបន្ទប់សង្គ្រោះបន្តដែរមានន័យថាអាអាវកសាំងជាមួយនឹងអាមេរោគដែលឆ្លងមកហ្នឹងវាប្រឆាំងគ្នា វាធ្វើឲ្យយើងក្តៅខ្លួនវាធ្វើឲ្យយើងឈឺក្បាលវាធ្វើឲ្យយើងអីចឹងវាប្រឆាំងគ្នាចឹងទៅយើងគ្រាន់ណាអឺហប់នេះហប់នោះអីចឹងទៅហប់ថ្នាំបំបត្តិឈឺក្បាលទៅបើមិនណាជីវាធ្វើឲ្យយើងឈឺក្បាលយើងលាបថ្នាំបំបត្តិឈឺក្បាលទៅបើយើងធ្វើឲ្យយើងក្តៅខ្លួនយើងលាបប៉ារ៉ាសេតាម៉ុលដើម្បីធ្វើឲ្យយើងតិចខ្លួនធ្វើឲ្យអីចឹងទៅនៅនៅស្រុកនេះព្យាបាលអញ្ចឹងពីព្រោះថ្នាំព្យាបាលអត់មានទេអត់ទាន់មាននៅឡើយទេថ្នាំព្យាបាលមានតែថ្នាំការពារ ហើយថ្នាំការពារនឹងក៏វាមិនបាន100%ទេណាបងប្អូនច័ន្ទរតនាគីមបងប្អូនទាំងអស់គ្នាណាវាអត់បាន100%ទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយវាមិនអាចនោមមនុស្សនឹងឲ្យទៅ ICU ឬក៏បន្ទប់សង្គ្រោះបន្ទាន់ដោយអេភូថងឡើយអញ្ចឹងមានន័យថាម៉េចមានន័យថាថ្នាំនឹងនៅពេលដែលលោកអេភូថងគាត់ចាក់ឲ្យនឹងណា លោកអេពុថងគាត់ចាក់ហើយនឹងគឺឆ្នាំនឹងអត់មានប្រសិទ្ធភាពអីទាំងអស់សំបីតាបន្តិចក៏អត់មានប្រសិទ្ធភាពអីដើម្បីទៅប្រឆាំងការពីជាមួយនឹងអាមេរ៉ូកូវីដ19ដែលវាចូលនឹងមកដែរចឹងហើយបានគេធ្វើឲ្យលោកអេពុថងហើយលោកអេពុថងមិនមែនមិនមនុស្សអត់មានកម្លាំងកំហែងគឺជាកីឡាករដែលមានកម្លាំងកំហែងណាមិនមែនជាមនុស្សអត់កម្លាំងកំហែងណាបងប្អូនបើថាមនុស្សចាស់ទៅ ចាស់ដែលមានអាយុ80ឬក៏70 80អានឹងគាត់មានកម្លាំងខ ساوي ញ៉ះគាត់មានកម្លាំងខ ساوي អាមេរិកនឹងឆាប់កាច់គាត់ធ្វើឲ្យទៅសង្គ្រោះបន្ទាន់ណាបណ្ដៃលោកអេបុថងគាត់ជាកីឡាករហើយជាមនុស្សដែលមានមៀតមុមហើយដែលមានកម្លាំងកំហែងមុមតមស្អាបតែអាមេរិកនឹងចូលទៅវាយលុក គាត់ចាក់ថ្នាំរួចហើយមេរោគនឹងចូលទៅវាយលុកធ្វើឲ្យគាត់ទៅសង្គ្រោះបន្ទាន់អានឹងក្នុងករណីមួយដែលយើងបានដឹងក្រៅពីយើងបាននិយាយឲ្យគឺថាលោកអេមពូថងជានិមិត្តរូបដែលធ្វើឲ្យតែបញ្ជាក់ថាអវ័យដែលពួកយើងនិយាយថាថ្នាំវ៉ាក់សាំងនឹងវាអាចមានប្រសិទ្ធភាពទៅតែសោះ មានន័យថាដូចទឹកដូងហ្នឹងយើងចាក់ទឹកដូងបានជួយកម្លាំងមកពេលហ្នឹងມັນស្រួលអាចតាមវកសាំងចិនហ្នឹងវាជួយបង្កហេតុអ្វីឲ្យមនុស្សនឹងឆាប់មានបញ្ហាទៅទៀតវាអាចអញ្ចឹងទៅទៀតណាវាអាចអញ្ចឹងទៅទៀតដូច្នេះហើយបានជាបានជាចំណុចត្រង់នេះបងលៀងកៅបានជាចំណុចត្រង់នេះក៏អ្នកមីងអ្នកមីងមិនដឹងអ្នកបងមិនដឹងបាទ ចំណុចនឹងហ្នឹងហើយដែលដែលខ្ញុំចង់បញ្ជាក់ឡើងវិញថាអ្វីដែលពួកយើងនិយាយវាបញ្ហាណាវាបញ្ហាអញ្ចឹងឯងបានជឿខ្ញុំថាអ្វីដែលពួកយើងនិយាយតាម Facebook បងប្អូនចប់អាចជឿបងប្អូនតាមដានមើលសភាពជាក់ស្ដែងសភាពជាក់ស្ដែងដូចអ្វីដែលយើងនិយាយអញ្ចឹងវាមិនមែនមានតែករណីលោកអេពុធថងមួយទេ លោកអេពុថងមិនមែនជាករណីទី1ទេណាដែលដែលអាកូវីដ19នឹងក្រោយពីអ្នកដែលចាក់ថ្នាំវ៉ាក់សាំងអ្នកដែលចាក់ថ្នាំវ៉ាក់សាំងកូវីដ19ហើយហើយបែរទៅជាឆ្លងមិនមែនលោកអេពុថងជាករណីទី1ទេណាបងប្អូនគឺមន្ត្រីរាជការបលិទ្ធិហេនមួយចំនួនធំធ្លាប់បានឆ្លងរឿងនឹងរួចទៅហើយគាត់ចាក់ថ្នាំហើយគាត់ឆ្លងចាក់ថ្នាំវ៉ាក់សាំងហើយនៅតែឆ្លង ណាស់ហើយឆ្លងនឹងសិតតែសង្គ្រោះបន្ទាន់ទៅទៀតបងប្អូនណាអ្នកខ្លះរហូតដល់អាចឆ្លងមកនឹងចាក់ថ្នាំហើយហើយអាចជំងឺនឹងឆ្លងមកស្លាប់ស្លាប់ដោយសារ Covid-19 អញ្ចឹងមានន័យថាអាវ៉ាក់សាំងនឹងវាអត់មានប្រសិទ្ធភាពទាល់តែសំបីតែសំបីតែ1%វាអត់មានអីទាល់តែសោះបើសិនណាជិះវាមានមែនវាគួរតែប្រឆាំងគ្នាខ្លះហ្នឹងមែនទេអាវ៉ាក់សាំងនឹងគឺសម្រាប់ការពារវាមានប្រការណ៍ប្រព័ន្ធការពារវ៉ាក់សាំងនឹងគឺ ជាប្រភេទសម្រាប់បកើនប្រព័ន្ធការពារជាមួយនឹងការបុករົບនិងការរៀបត្បាតនៃមេរោគនឹងនៃ Covid-19 ហ្នឹងអញ្ចឹងមានន័យថាក្នុងខ្លួនក្រោយពីចាក់ Covid ហើយហ្នឹងគឺអត់មានប្រព័ន្ធការពារតរដសាបាទពួកគាត់នឹងអត់មានប្រព័ន្ធការពារតរដសាណាបងប្អូនពួកគាត់នឹងអត់មានប្រព័ន្ធការពារតរដសាដូច្នេះហើយបានជាអឺពួកយើងពួកយើង ដាក់ការប្រួយបារម្ភទៅមកសម្រាប់ខ្ញុំខ្ញុំដាក់ការប្រួយបារម្ភវាមិនមែនវាមិនមែនទាំងអស់ទេបងប្អូនណាពីព្រោះខ្មែរយើងអឺពេលខ្លះអ្នកខ្លះគាត់មានប្រព័ន្ធស៊ាំពីពីមុនមកហើយបាទអ្នកខ្លះមានប្រព័ន្ធស៊ាំកាលពីមុនរួចហើយអញ្ចឹងគាត់មានប្រព័ន្ធស៊ាំពីធម្មជាតិពីព្រោះខ្មែរយើងធ្លាប់កើតរោគគ្រុនចាញ់ ហ៊ុនអីនឹងខ្មែរយើងភៀចចរិមមនុស្សភៀចចរិមស្ដាប់កើតក្រូនចាញ់កើតក្រូនចាញ់លេបថ្នាំអាស្អីគេនេះនឹងណាអាលេបថ្នាំនឹងក៏អាចជួយអឺរំញោចធ្វើឲ្យអឺប្រព័ន្ធសមរបស់ខ្មែរយើងនឹងខ្លាំងខ្លាដែរខ្មែរយើងភៀចចរិមមានអាប្រព័ន្ធហ្នឹងអញ្ចឹងទោះជាអត់មានវកសាំងក៏ដោយខ្មែរភៀចចរិមមិនសូវឆ្លងមិនសូវអីប្រមាណទេអញ្ចឹងណា អានឹងបើយងតាមអ្វីដែលលោកប្រធានសមរងស៊ីបានលើកឡើងបានលើកឡើងអំពីពះពាន់ជាមួយនឹងដំណ្នពូជហើយនឹងពូជសាបាទបាទបាហ៊ូថាមាន50%បងកាកាហ៊ូថាមាន50%ប៉ុន្តែឥឡូវហ៊ូឥឡូវពិចារណាឡើងវិញណាហ៊ូឥឡូវនឹងពិចារណាឡើងវិញបាទក្រោយពី ប oh, cool. ាទបងគ្រីស្ទីណាផលអគុណច្រើនបងក្រោយពីមានប្រទេស6មានប្រទេសចំនួន6ដែលចាក់ឆ្នាំវាក់សាំងចិននឹងហើយចាក់70%ឲ្យដូចនៅកម្ពុជានឹងចាក់ដូចជាហ៊ុនសែនថាបាន5លានអ្នកហ៊ុនសែនគាត់និយាយថាយើងនឹងចាក់បាន5លានអ្នក ចឹងបើ5លានណាក់វាស្មើនឹង50%វាស្មើនឹង50%ហើយមានប្រទេសមួយចំនួនទៀតគេយកវ៉ាក់សាំងចិននឹងទៅចាក់រហូតដល់បាន60%ហើយប៉ុន្តែអត្រានៃការឆ្លងអត្រានៃការស្លាប់វានៅតកើនវាអាចមានវាអាចមានធ្លាក់ចុះតទៅតែចុះវាអាចមានធ្លាក់ចុះតទៅតែចុះអញ្ចឹងបើសិនណាជាមេដឹកនាំនៃប្រទេសនីមួយៗហ្នឹងអឺម ឆ្លៀសវៃគួរតែផ្អាគួរតែផ្អាបញ្ចប់នៃការច័វវ័សាំងចិននឹងតតទៅទៀតហើយយើងរកវ័សាំងផ្សេងឬក៏ចាប់ផ្ដើមផ្អាជាបំណោះអាសន់យើងមិនអោយផ្អាទាំងស្រុងទេផ្អាចាក់ឋានវ័សាំងចិនជាបំណោះអាសន់ហើយនាំគ្នាទៅត្រួតពិនិត្យមើលប្រព័ន្ធស៊옴នៅក្នុងខ្លួនរបស់អ្នកដែលបានច័វវ័សាំងនឹងវិញបាទ ថ្ន yeah> <try ាំធ្វើបងបងកាកានៅអូស្ត្រាលីគេអត់ទិញទេនៅអូស្ត្រាលីគេអត់ទិញទេបាទថ្នាំគីនីនត្រូវឲ្យលពូខៅដាងថ្នាំគីនីនអាថ្នាំគីនីនហ្នឹងក៏អាចជួយដែរអាថ្នាំហ្នឹងបាទហើយខ្មាយយើងភិជាជនគាត់នៅតំបន់ខ្លះដោយខាងខ្ញុំអីខ្ញុំធ្លាប់លេបក្របស្លែងហ្នឹងបងបូនអឺកាលហ្នឹងយើងអ្នកក្រយើងអត់មានលុយទិញថ្នាំប៉ារ៉ាសេតាម៉ុលទេនោះ ក្របស្លែងយើងនឹងយកមកលាងឲ្យស្អាតកាប់តូចៗចំណិតតូចៗតូចៗយើងកដៅខ្លួនអីយើងលាបក្របស្លែងបងប្អូនអាថែដឹងពេលខ្ញុំធ្លាប់លាបក្របស្លែងព្រោះម្ដាយខ្ញុំគាត់ក្រហើយដល់ពេលអញ្ចឹងពេលដែលយើងឈឺកដៅខ្លួនអីគាត់យកក្របស្លែងគាត់យកអារឹសឈើអីហ្នឹងធ្វើមិនឲ្យតិចក្នុងអីហ្នឹងគាត់យកមកឲ្យយើងផឹកអាបាទអញ្ចឹងខ្ញុំត្រឡប់មកវិញខ្ញុំត្រឡប់មកវិញថា HO ក៏កំពុងតែពិចារណាឡើងវិញនៅវគ្គសាំងចិនហ្នឹងណានៅឆ្នាំវគ្គសាំងចិនហ្នឹងក្រោយពេលមានប្រទេសចំនួន6បន្ទាប់ពីការចាក់ឆ្នាំវគ្គសាំងចិនទៅវាមិនអាចត្រឹមតែមិនអាចការពារកាត់បន្តថយណាកាត់បន្តថយនៃការឆ្លងទេថែមទាំងប្រទេសដែលទទួលយកនិងទិញយកវគ្គសាំងចិនហ្នឹងបើទៅជាឆ្លងកាន់តែច្រើនទៅច្រើនទៅ ជាស្ដែងដូចជានៅក្នុងប្រទេសកម្ពុជាជាដើមអានឹងមិនមែនជារឿងលែងសោចទេណាបងប្អូនមិនមែនជារឿងលែងសោចទេបាទមិនមែនជារឿងលែងសោចទេវាជារឿងអាយុជីវិតរបស់ប្រជាពលរដ្ឋដោយពួកយើងខ្ញុំនាយពីខាងដើមអញ្ចឹងពួកយើងខ្ញុំតែនិយាយថាចុះបើសិនណាជាថ្ងៃហ្នឹងអាវៈសាំងនឹងវា អត់មានប្រសិទ្ធភាពចោះងាយក្រយទៅបើអាវៈសាំងនឹងវាបន្លែងខ្លួនទៅជាស្អីបង្កើតបានโรកនៅក្នុងខ្លួនជាមួយនឹងជួនជីតខ្មែរយើងស្រាប់តែបង្កើតโรកអីថ្មីមួយទៀតមកវាមានការឆ្លងរីករាលដាលដោយអាវៈដោយអា COVID-19 នឹងមកគិតតែមិនគឺមូលហេតុមកពីអាវៈសាំងដែលវាអត់មានគុណភាពនឹងវាចូលទៅដល់ក្នុងខ្លួនយើងទៅវាធ្វើឲ្យប្រព័ន្ធអ្នកណាម្នាក់ដែលវាមាន អឺអឺអឺមានភៀមមិនប្រកកដីជាមួយនឹងអ្នកនឹងបើវាប្រកាសបានជាមេរោគអីផ្សេងមួយទៀតដូចជាករណីដែលគេរកឃើញថាមាន COVID-19 ប្រភេទថ្មីនោះណាមាន data មានអីគេនោះណាដែលគេហៅមកពីឥណ្ឌាហ្នឹងគេហៅថាប្រភេទ data ហ្នឹងអាមេរោគប្រភេទ data ហ្នឹងគឺអាហ្នឹងឯងដែលខ្ញុំដែលខ្ញុំអឺពួកយើងខ្ញុំតែងតែនិយាយការពីកន្លងមកនិយាយរំពីរឿង COVID ហ្នឹង ហើយត្រូវបានពួកអា سي ភីភនឹងវាតែងតែនិយាយថាយើងនឹងចេះថាផ្សាយព័ត៌មានមិនពិតយើងនឹងចេះថានិយាយមិនពិតប្រកបអីលក្ខនឹងលក្ខប៉ុន្តែអ្វីដែលយើងនិយាយកន្លងមករឿងវាកើតឡើងនៅក្នុងប្រទេសកម្ពុជាដូចជាករណីលោកអេវុធថងអញ្ចឹងករណីលោកអេវុធថងចាក់ឋានំ២ដោះហើយដល់ពេលឈឺឈឺធ្ងន់បណ្ដោយឃើញហ៎បងប្អូនគិតមើលអានឹងដែលយើងនិយាយថាបងសុភាគង់ណា អឺអានឹងហ្នឹងឲ្យយើងចង់និយាយថាហេតុអីបានជាហ៊ុនសែននៅតែបន្តចាក់ហើយហេតុអីបានជាហ៊ុនសែនមិនពិចារណាមិនពិចារណាហ្នឹងឥឡូវឧបមាថាឥឡូវផ្អាសិនទៅខ្ញុំមិនអោយហ៊ុនសែនបញ្ឈប់ការចាក់វាក់សាំងចិនទេប៉ុន្តែនៅពេលដែលយើងឃើញករណី4 10 20 30ក្នុងក្នុងករណីអញ្ចឹងហើយយើងត្រូវធ្វើអ៊ីចេះអានឹងជាយោបល់ខ្ញុំឯណា យោបល់ខ្ញុំហ្នឹងណាបងប្អូនហ៊ុនសែនត្រូវអាចមួយអន្លើហើយត្រូវប្រមូលអ្នកដែលចាក់ពីដុសពីដុសហើយហ្នឹងយកទៅពិនិត្យមើលអង្គតិក កលែងពីនិតមើប្រព័ន្ធសមនឹងដែរឬអត់ណាខ្ញុំជឿថាប្រហែលជាអាចមានបើទោះជាកម្ពុជាអត់មានក៏បណ្ដាប្រទេសដទៃដទៃមានដែរយើងត្រូវយកឈាមអឺអឺត្រូវត្រួតពិនិត្យមើប្រព័ន្ធសមរបស់ណែនឹងបន្ទាប់ពីចាក់ថ្នាំហើយតាមពិតតាមត្រូវតាមត្រូវបងប្អូននៅស្រុកនៅស្រុកអាកៀងនឹងចំនួនប្រជាជនវិស័យសុខាភិបាល វិស័យសុខាភិបាលមួយមួយគេដឹងឧទាហរណ៍ខ្ញុំខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុនក្នុងហ៊ុនខ្ញុំនឹងក្នុងមួយឆ្នាំគេត្រូវយកឈាមខ្ញុំទៅពិនិត្យម្ដងតាមពិតឈាមរបស់ខ្ញុំនឹងត្រូវពិនិត្យមើលជាតិស្ករពិនិត្យមើលរោគអីផ្សេងផ្សេងទៀតពិនិត្យមើលកូលេស្តេរ៉ុលខ្លាញ់ពិនិត្យមើលអីហ្នឹងគឺ4ចំណុចក្នុងមួយឆ្នាំក្រុមហ៊ុនខ្ញុំត្រូវពិនិត្យ2ដងអញ្ចឹង ប្រភេទឈាមយ ouais ើងហើយកម្ល pues, uh, ាំងឈាមយើងយ៉ាងណាយ៉ាងណាគ្រូប៉ែតក្រមហ៊ុនរបស់យើងអ៊ិនសរិនសុខភាពរបស់យើងដឹងហ่ะដឹងថាតើឈាមខ្ញុំនឹងប្រភេទអីឈាមខ្ញុំនឹងមានអង្គតិកសម្រាប់ការពៀប្រភេទរោគអវ័យខ្លះហើយឈាមខ្ញុំនឹងមានជាតិស្ករប្រហែលកាឡេតរ៉ប្រហែលអីប្រហែលនឹងគេដឹងគេដឹងអញ្ចឹងបន្ទាប់ពីយើងចាក់ធ្នាមវាក់សាំងហើយ បើយើងចង់ឲ្យដឹងថាតើអឺមុនយើងចាក់វ៉ាក់សាំងមានប្រព័ន្ធស៊ាំប៉ុន្មានភាគរយនៅក្នុងខ្លួនយើងសម្រាប់ការពៀមមេរោគឱកាសនិយមគេហៅថាវីរុសឱកាសនិយមវីរុសឱកាសនិយមវិញចូលមកដូចជាវីរុសផ្ដាសាយដូចជាវីរុសអីផ្សេងផ្សេងទៀតវិញចូលមកហ្នឹងគេហៅវីរុសឱកាសនិយមភាកភាសាខ្មែរគេហៅវីរុសឱកាសនិយមឬជំងឺឱកាសនិយមដតីដតីទៀតដែលវីចូលមកជូនណា អាមេរិកនឹងវាមិនជិមូលហេតុដែលនាំឲ្យសម្លាប់យើងឯងមេរោគឱកាសនិយមដតៃដតៃវាវាសម្លាប់យើងដូចជំងឺអេចឹងខ្ញុំធ្លាប់បន្តបដាលពីរឿងជំងឺអេតអេតជំងឺអេតនឹង HIV អេតនឹងហើយអា COVID 19នឹងបើតាមដែលយើងដឹងនឹងគឺវាបន្លែងមកពីអា HIV អេតនឹងដែរអានឹងអានឹងបើបើយើងបើយើងពិនិត្យមើលវាមិនអាมันខុសទេនឹងជំងឺបដាសាយបាក់សៃអីនឹងលាក់នឹងលាក់អីជាដើម អបកក់គ្នាប្រហែលដែរតាមពិតជំងឺអេតមិនមែនជាជំងឺដែលសំឡាប់មនុស្សទេគ្រាន់តែវាបំផ្លាញប្រព័ន្ធសមអាជំងឺហ្នឹងវាទៅបំផ្លាញប្រព័ន្ធសមរបស់យើងណាស៊ីក្របឈាមសរបស់យើងហ្នឹងអាក្របឈាមសហ្នឹងគឺសំជារនាំងជារបងសម្រាប់ការពារโรកឱកាសនិយមណាស់បើអាក្របឈាមសហ្នឹងវាច្រើនវាច្រើន we ជួយការពារខ្ញុំមិនមែនពេទ្យទេណាបងប្អូនណាគ្រាន់តែខ្ញុំធ្លាប់បណ្ដុះបណ្ដាលជាមួយនឹងបាជបណ្ឌិតមួយនៅក្នុងប្រទេសកម្ពុជាដែលខ្ញុំធ្វើការងារអង្គការហើយអឹមខ្ញុំធ្វើការងារអង្គការទទួលបំទុកផ្នែកចិញ្ចឹមអ្នកកើតជំងឺអេតហើយនឹងកូនចៅអ្នកជំងឺអេតកាលហ្នឹងណាការខ្ញុំនៅក្នុងប្រទេសកម្ពុជាខ្ញុំធ្វើការងារហ្នឹងហើយខ្ញុំទ្របបានឆ្លងកាត់ការបណ្ដុះបណ្ដាលជាមួយអឺអឺ អង្គការ유นิ세សបងប្អូនដឹងអង្គការ유นิ세សហ្នឹងគេសហការធ្វើការងារវិស័យសុខាភិបាលពីចំនួននោះគឺ8វាខ្លាំងខ្លាអត់មានអីក្រៅពី8ទេបាទអញ្ចឹង8គ្រាន់តែជាមេរោគមួយយ៉ាងដែលវាជាមេរោគមួយវាចូលទៅបំផ្លាញប្រព័ន្ធសមរបស់យើងឯងបំផ្លាញរណាងការពាររបស់យើងឯងតែមេរោគដែលសំឡាប់យើងពិតប្រាកដគឺរោគឱកាសនិយមរោគឱកាសនិយមផ្ដាសាយក៏អាចសំឡាប់យើងបានដែរផ្ដាសាយធំទេ នៅពេលដែលប្រព័ន្ធស៊មយើងនឹងវាខ្សោយវារនាំងយើងនឹងត្រូវបានបំផ្លាញចូលអញ្ចឹងរោគផ្ដាសាយនឹងវាអាចមកសម្លាប់យើងបានអឺរោគអឺឈឺក្បាលរោគលបេងក៏អាចសម្លាប់យើងបានដែរពីព្រោះកម្លាំងយើងវាខ្សោយអារបងដែលជាគ្រឹះគ្រឹះស្ថានកម្លាំងរបស់យើងនឹងណាវាខ្សោយវាចុះខ្សោយដូចគ្នានឹងអា អា COVID 19វាមានលក្ខណៈខុសគ្នាយ៉ាងណាខ្ញុំខ្ញុំមិនមែនជាដុកទ័រខាងវិភាករោគវិនិច្ឆ័យវិភាកជំងឺអីទេណាបងប្អូនណាសូមអធិស្ឋានប៉ុន្តែអានេះជាការជាបတ်ពិសោធន៍របស់ខ្ញុំបើតាមដែលខ្ញុំមើលទៅមេរោគ COVID 19វាមិនមែនជាអ្នកមកមិនមែនជាអ្នកមកសំឡាប់មនុស្សទេវាគ្រាន់តែបំផ្លាញបន្ទាប់មកជំនះជំងឺលបែងយើងមានស្រាប់ជំងឺផ្ឡំយើងមានស្រាប់ ជ <imit> ំង <imit> ឺព <imit> ោ <imit> ះវ <imit> ៀនយើងមានស្រាប់ជំងឺអាចជំងឺមានស្រាប់របស់យើងនឹងណាវាសំឡាប់យើងវាសំឡាប់យើងហេតុអីបានជាគេប្រើវ័សាំងវ័សាំងគឺគេបង្កើនអបពព័ន្ធនឹងអារឿងថាគ្រាប់ឈាមយ៉ាងណាយ៉ាងណាបង្កើនគ្រាប់ឈាមសយ៉ាងណាយ៉ាងណាបង្កើនកម្លាំងយ៉ាងណាអានឹងខ្ញុំវាហួសវិស័យនឹងខ្ញុំដឹងប៉ុន្តែខ្ញុំយល់ឃើញថា ការយល់ឃើញហ្នឹងណាបងប្អូនការយល់ឃើញវាអាចខុសវាអាចត្រូវមិនមែនត្រឹមត្រូវ100%ពីពួកយើងមិនមែនអ្នកជំនាញគ្រាន់តែជាអ្នកនិយាយបាទប៉ុន្តែខ្ញុំទាញហេតុផលមួយចំនួនដើម្បីមកបង្ហាញហ្នឹងហេតុផលសុខាភិបាលមិនមែនជាការនិយាយស្មានទេគ្រាន់តែទាញហេតុផលសុខាភិបាលហើយបញ្ជាក់ថាកុំជឿតាមដានមើលភៀបជាក់ស្ដែងអញ្ចឹងនៅពេលដែលចាក់ឋានវាក់សាំងហ្នឹងគឺសម្រាប់ការពាលហ្នឹងបកើតរនាំង បការរណងនៅពេលដែលអាកូវីតនឹងវាចូលមកអាកូវីតដែលវានៅក្នុងខ្លួនយើងនឹងអាឆ្នាំសម្រាប់ជារណងការពារនៅក្នុងខ្លួនយើងនឹងវាទៅវាយគ្នាប្រគួតគ្នាប្រឆាំងគ្នាទៅប្រឆាំងគ្នាហើយបន្ទាប់មកអាវាក់សាំងនឹងវាអាចបង្ក្រាបអាមេរោគដែលវាចូលមកមានន័យថាមេរោគដែលចូលមកទូជមួយចូលមក2 3មេរោគអីចឹងទៅ virus នឹងចូលមកពី3 virus ហ្នឹងទៅដល់ពេលអាអាកម្លាំងថ្នាំក្នុងខ្លួនយើងវាចូលទៅបំសាបកម្លាំងវាមិនអោយអាមេរោគហ្នឹងបង្កើតនិងពង្រីកកូនចៅវានៅក្នុងខ្លួនយើងករណីបើអាមេរោគហ្នឹងវាមិនទៅពង្រីកមិនទៅពង្រីកខ្លួនយើងដោយដោយអាឡែងដោយចេះហៅអាមិនចេះហៅអឺពីដើមគេហៅ coronavirus virus នោះគឺអាបង្កើតបានទៅជាមកកត់មកកត់ ជិញមកកត់មកកត់ដោយរូបដែលបងប្អូនបានឃើញតាំងឃើញតំបងនោះមានន័យថាអាមេរោគនឹងវាមិនមែនសញ្ញាធំទៅអ៊ីចឹងទេវាមិនមែនមានតែមួយទេវាត្រូវមានរាប់ពាន់រាប់ម៉ឺនវាទៅចូលដល់ក្នុងខ្លួនយើងវាទៅបង្កើតកូនបង្កើតចៅរាប់ពាន់រាប់ម៉ឺននៅក្នុងខ្លួនយើងហើយវាធ្វើឲ្យយើងអឺវាធ្វើឲ្យយើងងាយនឹងស្លាប់ដូច្នេះនៅពេលដែលយើងនឹងនៅពេលដែលយើងមានវាក់សាំងការពារអាវាក់សាំងនឹងបើសិនអាវាក់សាំងនឹងវាមានប្រសិទ្ធភាពអាវាក់សាំងនឹង វាបង្ក្រាបវាបង្ក្រាបសួរថាមេរោគនឹងវាងាប់នេះជួនណាវាអត់ងាប់ទេគ្រាន់តែថាអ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 ាវកសាំងនេះគេធ្វើបង្ក្រាបវាមិនអោយបងរីកខ្លួនមិនអោយបងរីកខ្លួនហើយអោយវាសងំអោយវាសងំដោយផ្ដាសាយអញ្ចឹងដោយមេរោគផ្ដាសាយធំអញ្ចឹងមានន័យថាមេរោគផ្ដាសាយវាអត់មានងាប់ទៅណាទេព្រោះអាវីរុសនឹងវាអត់ចេះងាប់ទេ វាតែងាប់ទេគ្រាន់តែគេបង្ក្រាបហើយគេពង្រាបវាគេពង្រៀនវាឲ្យវារស់នៅក្នុងខ្លួនយើងឲ្យអាមេរិកនឹងវាចេះរស់នៅក្នុងខ្លួនយើងហើយឲ្យខ្លួនយើងនឹងវាសွំជាមួយនឹងអាមេរិកនឹងដូច្នេះតើអាមេរិកនឹងវាមិនអាចវាមិនអាចអឺវាមិនអាចសម្លាប់យើងបានទេព្រោះវាអាចរស់នៅជាមួយយើងហើយយើងក៏អាចរស់នៅជាមួយវាសូម្បីតែវាងាប់ឯងវាអត់ងាប់ទេ virus វាអាចចេះងាប់ទេមានតែប៉ាតេរីមានតែប្រភេទប៉ាតេរីប្រភេទអីទេដែលវាងាប់អានេះបើយោងតាមវិជ្ជាបណ្ឌិតដែលគាត់ធ្លាប់ពង្រៀនខ្ញុំហ្នឹងណាដែលធ្លាប់ពង្រៀនខ្ញុំដែលគាត់ធ្លាប់ពង្រៀនខ្ញុំអានេះខ្ញុំហ្មេអ្នកជំនាញនេះគឺគ្រាន់តែពង្រៀនលក្ខណៈៗដែរវែកៗប៉ណ្ណខ្ញុំចូលវគ្គសិក្សានឹងច្រើនផ្នែកវិស័យសុខាភិបាលកាលនោះខ្ញុំនៅជាលោកសំង បាទខ្ញុំទៅរៀនការងារហ្នឹងអញ្ចឹងខ្ញុំយកអារឿងហ្នឹងដើម្បីយកមកនិយាយអញ្ចឹងបើសិនណាជាវ៉ាក់សាំងចិនហ្នឹងពិតជាមានប្រសិទ្ធភាពមែនម្ល៉ោះសមបើទោះជា50%ក៏ដោយយើងនិយាយថា50%បើ50%អាវ៉ាក់សាំងហ្នឹងចូលមកក្នុងខ្លួនអអាមេរិកហ្នឹងចូលមកក្នុងខ្លួនយើងហោចណាស់ក៏វាប្រឆាំងមិនអោយអាមេរិកហ្នឹងរីកសាយបានដែរមិនអញ្ចឹង យ៉ាងចើនធ្វើឲ្យយើងឈឺក្បាលធ្វើឲ្យយើងវិលមុខធ្វើឲ្យយើងអស់កម្លាំងធ្វើឲ្យយើងក្តៅខ្លួនធ្វើឲ្យយើងអីចឹងទៅយើងប្រើធនំបំបត្តិឈឺក្បាលប្រើធនំបំបត្តិក្តៅខ្លួនប្រើធនំអីចឹងទៅវាបាត់អីចឹងទៅហើយដល់ពេលយូរយូរទៅ វាបបអឺវាវាវាអអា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 វៈស័ងនឹងជាមួយនឹងមេរោគនឹងវាវាត្រូវរើគ្នាវាចរចាត្រូវរើគ្នាទៅវាទៅរស់នៅជាមួយគ្នាមានន័យថាអាវៈស័ងនឹងវាអាចបង្ក្រាបអាមេរោគនឹងបានណាអាវៈស័ងនឹងវាអាចបង្ក្រាបមេរោគនឹងបានវានៅជាមួយគ្នានឹងទៅហើយវាធ្វើឲ្យយើងស្រួលខ្លួនធម្មតាដែលយើងហៅថាជាឡើងវិញ សួរថាតើអស់មេរ៉ូកូវីដ19ក្នុងខ្លួននេះអត់ទេនៅតែក្នុងខ្លួននឹងគ្រាន់តែវ៉ាក់សាំងនឹងវាជួយបង្ការដូចគ្នានឹងអវ័យដែលពួកយើងខ្ញុំបានលើកឡើងអញ្ចឹងបើវ៉ាក់សាំងចិនពិតជាមានប្រសិទ្ធភាពមែនមឡាស់សំលោកអេភូថងມັນឆ្លងដល់ថ្នាក់គាត់ទៅចូលបន្ទប់ ICU ឬក៏បន្ទប់សង្គ្រោះបន្ទាន់ដែលត្រូវប្រើខ្យល់អុកស៊ីហ្សែនទេបើបើមនុស្សចាស់ ហើយមនុស្សនឹងគ្មានកម្លាំងកំហែងហើយមនុស្សនឹងមិនបានចាក់វាក់សាំងអានឹងខ្ញុំក៏មិនហ៊ាននិយាយអីដែរខ្ញុំមិនហ៊ាននិយាយអីដែរប៉ុន្តែដល់ពេលគាត់ចាក់វាក់សាំងពីរដោះហើយស្រាប់តែឈឺធ្ងន់ដល់ម្លឹងមានន័យថាម៉េចមានន័យថាវាក់សាំងនឹងសំបីតែសំបីតែមិនទីកគ្មានផងគ្មានណែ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 គ្មានប្រសិទ្ធភាពផងមែនឯហែនវណ្ណៈណែអ្នកមានចន្ទ្រាហែមអញ្ចឹង ខ្ញុំមិនមែនធ្វើចេះទេហើយមិនណ่าឯងគិតមើលក្រុមតេហ៊ានក្រុមប៉លីសមួយចំនួនដែលគាត់ប្រជុំជាមួយនឹងការឆ្លងឡើងវិញអឺអាហែនវណ្ណាឯងគិតម៉េចខ្ញុំនិយាយមិនមែនចោតប្រក័នមិនមែនលៀបព័រខ្ញុំនិយាយទៅតាមហេតុការណ៍ដែលមានដែលយើងឃើញនៅក្នុងប្រទេសកម្ពុជាសំបីតាមន្ត្រីសុខាភិបាលរបស់ហ៊ុនសែនក៏បាននិយាយសំបីតាហ៊ុនសែននឹងក៏បាននិយាយដោយហ៊ុនសែនចាំ កណីហ៊ុនសែនខ្លួនឯងចាក់វាក់សាំងអាស្ត្រាសេណេកាចាក់មែនឬក៏អត់អត់ទេដឹងហែសង្ស័យថាថាចាក់ឆ្នាំអាស្ត្រាសេណេកាបើសង្ស័យថាវាអត់ចាក់សំបីតាអាថ្នាំអីក៏អត់ចាក់ថ្នាំអីក៏អត់ចាក់សង្ស័យថាអត់ចាក់ជុំបើសិនទៅចាក់ថ្នាំអាស្ត្រាំងអាស្ត្រាសេណេកាហើយហេតុអីបានជីហ៊ុនសែននឹងដាក់ខ្លួនឯងនឹងនៅក្នុងបន្ទប់14ថ្ងៃទៀតហើយ យើងមើលប្រទេសគេដតៃដតៃហែនវណ្ណាឯងកុំដោយសារតាស្រឡាញ់អាភ្នែកមួយហ្នឹងណាខ្ញុំនិយាយនេះមិនមែនស្អប់អាភ្នែកមួយហ្នឹងទេតែគ្រាន់តែចង់និយាយឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាហ្នឹងយល់មិនមែនឲ្យស្អប់អាភ្នែកមួយជាមួយខ្ញុំទេបងប្អូនមានសិទ្ធស្អប់ស្រឡាញ់អាភ្នែកមួយណាមានសិទ្ធស្អប់ស្រឡាញ់ប៉ុន្តែខ្ញុំគ្រាន់តែឲ្យបងប្អូនហ្នឹងដឹងអំពីហេតុផល ខែផលថាបើសិនណាជាហ៊ុនសែននឹងបានណែណែណែចាក់ឆ្នាំវកសាំងហើយរឿងអីចាំបាច់ទៅធ្វើចាត់តាលិស័កខ្លួនឯងបន្ថែមទៀតយើងមើលបណ្ដាប្រទេសគេដតៃដតៃដូចជាសហរដ្ឋអាមេរិកហែនអឺអីគេមិញនេះដែលគាត់ទៅសេថាខ្ញុំអាភ្លើធ្វើចេះនេះអឺខ្ញុំខ្ញុំប្រាប់ថាខ្ញុំមិនមែនអ្នកជំនាញសុខាភិបាលទេអូខេ អឺຖ້າខ្ញុំភ្លើក៏បានដែរបើតែខ្ញុំធ្លាប់រៀនធ្លាប់រៀនខ្លះដែរធ្លាប់ច្រងកាត់រៀនខ្លះដែរខ្ញុំខ្ញុំសួរថានៅអាមេរិកណានៅអាមេរិកគឺកាលឯងដែលគេបើកនៅក្នុងមន្ទីរពេទ្យគេតម្រូវឲ្យយើងពាក់ម៉ាស់ពីព្រោះនៅក្នុងមន្ទីរពេទ្យតែហេតុអីបានគេត្រូវឲ្យយើងពាក់ម៉ាស់ចូលទៅឯងពីព្រោះកាលឯងនឹងរោគច្រើនណាស់ បើទោះជាมันមាន covid 19ក៏គួតែយើងប្រយ័ត្នដែរនៅក្នុងមន្ទីរពេទ្យគឺជាសម្បុករោគកាលៃណាក៏អាចមានរោគពីព្រោះមនុស្សចាញ់ចូលចាញ់ចូលមិនដឹងអ្នកណាដៃនឹងប្រឡាក់អីដៃសម្អាតអីគឺអត់នេះទេនៅក្នុងមន្ទីរពេទ្យគឺគេតម្រូវឲ្យប្រយ័ត្ននៅលើយន្តហោះជិះយន្តហោះនៅក្នុងប្រលានយន្តហោះដែលយើងចូលដំណើរកតាមប្រលានយន្តហោះក៏រដ្ឋាភិបាលអាមេរិកនឹងតម្រូវឲ្យយើងប្រយ័ត្ន ប៉ុន្តែនៅកន្លែងដើរកំសាន្តនៅរមណីយដ្ឋាននៅរ៉េស្ទរ៉ង់នៅកន្លែងអឺអឺអឺនៅហាងនានាដូចជានៅម៉ោនៅអីហ្នឹងបងប្អូនចង់ពាក់ម៉ាស់ក៏បានមិនចង់ពាក់ម៉ាស់ក៏បានអាស្រ័យលើបងប្អូនអ្នកសម្រេចចិត្តប៉ុន្តែកន្លែងទីដែលបងប្អូនត្រូវតាពាក់ម៉ាស់គឺមន្ទីរពេទ្យហើយនិងការធ្វើដំណើរតាមបលានយន្តហោះនៅលើយន្តហោះត្រូវតាពាក់ម៉ាស់ បាទអញ្ចឹងក្រោយពេលហ្នឹងយើងអាចអាចពាក់ម៉ាស់បានកាលពីមុនអត់អញ្ចឹងទេកាលពីមុនកាលឯណាក៏ពាក់ម៉ាស់រហូតដល់គេបិទផ្សាផ្សោគេបិទមគេបិទអីអីទាំងអស់អ្នកមីលីណាយុអញ្ចឹងបងប្អូនជួយមើលតាមមើលដូចជាករណីខ្ញុំអឺខ្ញុំខ្ញុំបានអឺអឲ្យបងប្អូនមើលនៅទស្សនវិជ្ជាមួយដែល ខ្ញុំធ្លាប់ដើរកំសាន្តថ្មីថ្មីនឹងខ្ញុំមនុស្សហ៊ូព្រៀតប្រសាចខ្ញុំបានបង្ហោះឲ្យបងប្អូនបានឃើញមនុស្សព្រៀតប្រសាចអង្គួយគីគីគ្នាអង្គួយគីគីគ្នាទាំងអស់អាចមានអ្នកណាពាក់ម៉ាស់អ្នកពាក់ម៉ាស់តិចបំផុតប្រហែលជាដោយសារតែគាត់មិនបានចាក់ថ្នាំមនុស្សហៅប៉ាណេ អ្ហ៎ ਕੋਈ កម្មចម្ដားអាចដារនេះនឹងអង្គុយតាំងខ្ញុំតាំងគេនឹងខ្ញុំក៏អត់ពាក់មកព្រោះខ្ញុំចាក់វាក់សាំងពីរដោះហើយហើយនឹងខ្ញុំអត់បារម្ភឯងខ្ញុំចាក់វាក់សាំងរួចហើយបាទរឿងអីដែលខ្ញុំត្រូវបារម្ភទៀតខ្ញុំអត់បារម្ភឯងនៅស្រុកគេនៅអាមេរិកណាស់ស្ទើរតាគ្រប់រដ្ឋទាំងអស់ក្រោយពីប្រជាជនអាមេរិកកាំងចាក់វាក់សាំងហើយ គឺអត្រានៃការឆ្លងនៃរាត់នីមួយៗធ្លាក់ចុះដោយសារតធ្លាក់ចុះនឹងហើយបានជិះគេបើកប្រទេសបានជិះគេបើកហាងឡើងវិញបើអត់ធ្លាក់ចុះបើនៅតែមានការឆ្លងមិនមែនថាអត់មានឆ្លងទេនៅតែមានឆ្លងនៅតែមានឆ្លងអញ្ចឹងប៉ុន្តែវាធ្លាក់វាធ្លាក់មាននៃថាម៉េចមាននៃថាវ៉ាក់សាំងមានប្រសិទ្ធភាពទៅវាធ្លាក់ទៅវាធ្លាក់ចុះមាននៃថាវ៉ាក់សាំងមានប្រសិទ្ធភាពទៅកាត់បន្ថយនៃអត្រានៃការស្លាប់ អញ្ចឹងវាធ្លាក់ចុចំណាយឯនៅស្រុកហ៊ុនសែនចាក់វាក់សាំងរហូតដល់50%រហូតដល់5លាន5លានអ្នកជាងហើយស្រុកហ៊ុនសែនឆ្លងកន្ត្រានស្លាប់កន្ត្រានផ្ទុយទៅវិញអ្នកនៅស្រុកអាមេរិកកាំងអ្នកដែលចាក់វាក់សាំងហើយដែល ដែលល្បីថាឆ្លងឡើងវិញនឹងដូចជាមានមកស្រុកអាមេរិកណាដូចជាមានមេណ្យពីរនាក់ទេឃើញមេណ្យពីរនាក់នោះគាត់ចាស់ចាស់ទៀតគាត់ចាក់វាក់សាំងហើយឆ្លងឡើងវិញមិនមែនទៅអត់មានទេណាមានប៉ុន្តែប្រជាជនអាមេរិក300លាននាក់ជាងឆ្លងមេណ្យឆ្លងមេណ្យតើមានឆ្លងមេណ្យពីរនាក់ឡើងវិញមានមានអ្វីដែលត្រូវចម្លែកហើយគាត់ចាស់ទៀត គ miracle... yeah. well, ាត់ចាស់ខ្លាំងខ្លាមែនតែនគាត់ចាស់គាត់មានជំងឺច្រើនទៀតដែលគាត់ឆ្លងឡើងវិញនឹងបាទអញ្ចឹងយ៉ាងណាក៏ដោយក៏វ៉ាក់សាំងមិនអាចជួយប្រព័ន្ធស៊ាំរបស់គាត់នឹងឲ្យខ្លាំងខ្លាដែរអញ្ចឹងភីច្រើនគឺមនុស្សចាស់ជាទីបំផុតហើយដោយអេពុថងអីហ្នឹងបងប្អូនជួយពិចារណាមើលដោយលោកអេពុថងអីហ្នឹងគាត់អ្នកកិឡាណាស់លោកអេពុថងគឺជាកីឡាករមនុស្សមានមំអាមេតមំមេតកាអាញ់អាញ់ ឲ្យមានប្របណ្ណណៃណាបងប្អូនហើយគាត់អាយុក៏ត្រឹមខ្ទង45អីប៉ុណ្្នឹងទេមានន័យថាមនុស្សកំពុងតែពេញកម្លាំងមនុស្សកំពុងតែពេញកម្លាំងបែរទៅជាដល់ពេលឆ្លងកូវីដបើសិនតាអេពុថងនឹងអាចដាក់វ៉ាក់សាំងទៅខ្ញុំមិនថាទេអេពុថងគាត់ចាក់វ៉ាក់សាំងពីដោះរួចទៅហើយបែរទៅជាឆ្លងស្រាប់តែឈឺធ្ងន់បណ្ដោយចូលទៅ ICU ចូលទៅមន្ទីរពេទ្យសង្គ្រោះបន្ទាន់ អានឹងគឺជាបញ្ហាដែលយើងនិយាយហើយនិយាយទៀតហើយយើងត្រូវតែនិយាយបើខ្ញុំជាហ៊ុនសែនវិញខ្ញុំប្រាប់ខ្ញុំប្រាកដចៈវ័សាំងនឹងសិនខ្ញុំប្រមូលអ្នកចៈវ័សាំងទាំងអស់ទៅពិនិត្យមើលប្រព័ន្ធស៊옴របស់ពួកគាត់ថាតើពួកគាត់មានប្រព័ន្ធស៊옴ការងារដែរឬអត់នៅក្នុងចំណោមនៃការចៈវ័សាំងទាំង5លានអ្នកហ្នឹងទាំង5លានអ្នកហ្នឹងតើគាត់មានប្រព័ន្ធស៊옴ដែរឬអត់ បើគាត់ម <tip yes> ានប្រព័ន្ធស៊ា <tip ំคลั <tip. <tip <tip <tip��� <tip ่งคล้าអញ្ចឹងយើងបន្តចាក់វ៉ាក់សាំងនឹងឬក៏បើមិនคลั่งคล้าក៏ដោយបានត្រឹមតែ50%ដោយអាចអាចអេសអ៊ីទ្រុសអីតោទ្រុសទ្រុសទ្រោទ្រោអីអាប្រធានអង្គការ WHO ដែលអាថ្មឃ្លីកមួយនឹងវាធ្វើប្រធាននឹងដែលវាពាក់ព័ន្ធជាមួយស៊ីសំណុកមួយចិនមួយអីនឹងដែលវាអនុញ្ញាតនឹងគណៈកម្មការមួយចំនួននឹងឬវាអនុញ្ញាតឲ្យអាវ៉ាក់សាំងចិនលក់នោះណាហើយឥឡូវនឹងពិចារណាឡើងវិញនោះណា ហើយឥឡូវនឹងពិចារណាឡើងវិញហ្នឹងពួកអានឹងគំមិនប្រកាសថាវាក្រណ្បើដែរมันប្រកាសថាវាក្រណ្បើទេពួកអានឹងប្រព្រឹលដែរទេมันប្រកាសថាវាក្រណ្បើទេតែឲ្យតា HO ឲ្យតាអង្ការ WHO ឆាត់ទុកថាវាក្រណ្បើវាមនុស្សដែរតើវាមិនមែនទេវតាណាបាទវាចេះពុកអលួយវាចេះអីដែរហ្នឹងណាវានេះឲ្យភេកច្រើន set តាពួកអាប្រទេស អាចចេញមកឲ្យនុងមកពីប្រទេសក្រីក្រហើយនុងចិនអ្នកគាំទ្រវាជួយវាឲ្យបានឡើងជាប្រធានអង្គការ WHO ហើយមកពីប្រទេសមិនជាប្រទេសមានណាអាពួកហ្នឹងអាពួកមួយចំនួនហ្នឹងដូចនេះមនុស្សវាវាយ៉ាងម៉េចយើងអត់ដឹងអញ្ចឹងមិនមែនកែប្រែពីខូវីដណារ៉ូវីរុសមកទៅជាខូវីដ19នេះណាបដូរពីឈ្មោះចិន បដូរពីអីវូហានកូវីដ -19 រីឆៃណាកូវីដ -19 ពីស្រុកចិនបដូរដាក់កូវីដ -19 ជារឿងសកលវាមិនមែនរឿងចិនទេបដូរផ្លាកឲ្យចិនទៅទៀតអានឹងដើម្បីអីដើម្បីកាត់បន្ថយបន្ទុករបស់ចិនអញ្ចឹងមានន័យថាអាពួកអស់ហ្នឹងវាមិនមែនប្រកែទាំងអស់ទេវាមិនមែនគ្រាន់បើទាំងអស់ទេវាមានកំហុសតាមម៉ាកណូហ្នឹងអាពួកហ្នឹងកំហុសតាមម៉ាកណូតែអា HO ហ្នឹង 맨វាអីនេះណាហើយយើងចេះតដើរតាមវាមិញអញ្ចឹងត្រូវគិតឡើងវិញបើខ្ញុំជាហ៊ុនសែនខ្ញុំផ្អាក់ប្រើសិនខ្ញុំអាចមានប្រខំឲ្យចាក់តិទេអានឹងនិយាយពីរឿង COVID 19សម្រាប់មនុស្សធំអាយុ18ឡើងតទៅឥឡូវនេះក្នុងពេលដែលមនុស្សធំកំពុងតែប្រើវ៉ាក់សាំងចិនឲ្យឆ្លងដល់អ្នកដែលចាក់វ៉ាក់សាំងនឹង យ៉ាងផោផោហើយជំងឺនឹងកាន់តែរីកដុសដាលទៅដុសដាលទៅឆ្លងកាន់តែច្រើនស្លាប់កាន់តែច្រើនទៅច្រើនទៅស្រាប់តាហ៊ុនសែននេះប្រកាសឲ្យចាក់កូនក្មេងខ្ញុំថាហ៊ុនសែនណាហ៊ុនសែនឯងបើសិនណនៅរស់ហើយធ្លាក់ចេញពីអំណាចហុនសែនឯងខ្ញុំអត់ឲ្យធ្វើឲ្យព្យាបាលឲ្យជាយកអាកៀងខ្មៅឲ្យចាក់គូតហ៊ុនសែនឲ្យហ្មងយកអាកៀងខ្មៅឲ្យចាក់គូត ហ៊ុនសែនឯងបងប្រព្រឹត្តនោះប្រព្រឹត្តហ៊ុនសែនឯងចង់សម្លាប់បាជីជនខ្មែរឲ្យអស់ហើយយ៉ាងម៉េចខិតអីហ៎បងប្អូននៅលើពិភពលោកនៅស្រុកអាមេរិកណាអ្នកដែល under 18ណាគេអត់ទាន់ពិចារណាចាក់ទេពីព្រោះអាថ្នំនឹងដូចជាមិនទាន់ដមើឲ្យមាននៅឡើយទេណាហើយមនុស្ស under 18នឹងណា គឺជាមនុស្សដែលជាច្រើនមានប្រព័ន្ធស៊ោមខ្លាំងទៅទីបំផុតពួកគាត់មានប្រព័ន្ធស៊ោមខ្លាំងជាទីបំផុតអាហ្នឹងនិយាយពីជំនឿចិត្តហើយជំនឿចិត្តអាមេរិកកាំងបងប្អូនជំនឿចិត្តអាមេរិកកាំងគឺជាមនុស្សងាយឆ្លងជំងឺងាយឈឺជាងគេមានតែជំនឿចិត្តអាស៊ីយើងឯងជាជំនឿចិត្តដែលមានវ័យចំណាស់ហើយជាមនុស្សដែលឆ្លងកាត់ច្រើនជាទីបំផុតហើយជាមនុស្សដែលមានប្រព័ន្ធស៊ោមច្រើនជាទីបំផុត ដែលមានប្រព័ន្ធស وام ច្រើនជាទីបំផត់អានឹងបើយោងតាមការសិក្សាបើយោងតាមការសិក្សានរៈវិជ្ជាបាទអញ្ចឹងបងប្អូនត្រូវយករឿងហ្នឹងមកពិចារណាមើលត្រូវយករឿងហ្នឹងមកពិចារណាហេតុអីបានជាហ៊ុនសែនចង់យកឋានចិនអាចឲ្យមនុស្សធំវានៅតែឆ្លងឥឡូវនៅតែឆ្លងມັນត្រឹមតែມັນព្រមផ្អាកពិចារណាហើយនឹងពិនិត្យឡើងវិញទីបែរទៅជា បញ្ផុសកំណត់ឲ្យនឹងបញ្ជាឲ្យនឹងពិចារណាពិភាក្សាជាមួយនឹងពួកអាភិលឺមកក្រមនឹងទាំងអាភិលឺផ្នែកមួយនឹងអាភិលឺមកក្រមទៀតដតីដតីដែលគ្មានជំនាញពិនប្រកាសថាឲ្យคลายទៅជាមេរដឹកនាំកូវីដនឹងក្រាន់បើជាងអានោះខ្លាំងជាងក្រសួងសុខាភិបាលទៀតវាបង្កើតគណៈកម្មការស្អីវានោះណាណាបង្កើតអាភិលឺមកក្រមអត់មានជំនាញដើម្បីឲ្យដោះស្រាយឲ្យយកឆ្នាំវកសាំងចិនទៅចាក់ឲ្យកូនក្មេង ពីអាយុ12ឆ្នាំទៅដល់18ឆ្នាំឥឡូវនឹងហ៊ុនសែនប្រកាសចែងសាមកខ្ញុំជេរហ៊ុនសែនមួយម៉ាត់អាប្រភ្លឺអានេះភ្នែកមួយហើយអាចនៅភ្នែកមួយមើលគឺថោកជាងអ្នកដែលខ្វាក់ភ្នែកទាំងសងខាងទៅទៀតបើមនុស្សខ្វាក់ភ្នែកទាំងសងខាងក៏គេពិចារណាដល់ដែរណា ក <S 々> ៏គេពិចារណាដឹងដែរណាក៏គេពិចារណាដឹងដែរហេតុអីបានជាហ៊ុនសែនឯងមិនគិតមុខគិតក្រោយហេតុអីបានជាយកវាក់សាំងនឹងទៅចាក់ឲ្យក្មេងអាយុ12ឆ្នាំទៅ17ឆ្នាំលោកឯងប្រព្រឹលទេហីបើមនុស្សធំចាប់ពីអាយុ18ឆ្នាំឡើងទៅចាក់ហើយឆ្លងតប្រទេសតផ្ដាសទៀតនោះហើយចាក់ធ្វើស្អីហាចាក់ធ្វើស្អីបើចាក់ហើយឆ្លងកັນទៅច្រើនបើចាក់ហើយស្លាប់កັນទៅច្រើន បើចាក់ហើយនៅឆ្លងទៀតដដែលនឹងហៃចាក់ទៅស្អីយើងស៊ូអញ្ចេះចង់ស៊ូអញ្ចេះអញព្រើពាកអញមកអញស៊ូអញ្ចេះណាសំទោងាយងាយចឹងតែមកតាណាអញស៊ូអញ្ចឹងហោយហ៊ុនសែនអាយប្រភ្លឺដល់ណាទៀតហានៅប្រភ្លឺដល់ណាទៀតហើយក៏អាម៉េចចង់សំឡាប់ខ្មែរសំបីតប្រទេសយួនគេមាន80លានអ្នកជាង89លានអ្នកជាងប្រជាជនគេ 89 <mí> លានអ្នកជាងអត្រាឆ្លងរបស់យួនមានតែ1.7ទេនេះដូចជាមានតែ17ឯងមាន100អ្នកមាន100អ្នកអត្រានៃការស្លាប់សំទោអត្រានៃការស្លាប់មានត្រឹមតែ100អ្នកទេនៅស្រុកខ្មែរយើងគ្រាន់តែមកឈុលប្រហែលខែសោះស្រាប់តែឆ្លាប់ដល់ទៅ1000ផ្លៃអ្នកជាង1000ផ្លៃអ្នកជាង នៅប្រទេសថៃអត្រានៃការស្លាប់ក៏តិចជាងយើងដែរអានឹងបើគិតតាមភាគរយស្រុកខ្មែរយើងមាន16លានអ្នកដោយលោកប្រធានស្ដីទីសមរង្ស៊ីគាត់ផ្ដោតទៅនន័យឲ្យណាគាត់គាត់បង្ហោះទៅនន័យការពីម្សិលមិញគាត់បង្ហោះអញ្ចឹងអាវិធីទុបស្កាត់នៅក្នុងប្រទេសកម្ពុជានឹងវាថោកណាស់បងប្អូនណាឲ្យថោកប៉ុណ្ណឹងឲ្យអត់ព្រមប្រាកសិនទេខ្ញុំមិនមែនឲ្យហ៊ុនសែនបញ្ឈប់ ទេចង់ឆ្លាញ់ចិនអីក៏ឆ្លាញ់ទៅចង់យកវាក់សាំងចិនអីក៏យកទៅអានឹងស្រេចតាពួកវាទៅថាអញ្ចឹងក៏ថាវិញខ្ញុំនិយាយអញ្ចឹងបណ្ដៅទៅហើយចង់យកវាក់សាំងចិនចាក់ក៏ចាក់ទៅប៉ុន្តែបើចាក់ហើយនៅតែឆ្លងតដ ael ចាក់ហើយនៅតែធ្វើចាក់តាលៃសាក់តដ ael អាហើយចាក់ធ្វើស្អីអាឡុងបើសិនណាជាឆ្នាំ modern ណាហើយនឹង wiseer John Santon San ចាក់ហើយឆ្លងតដ ael អាឡុងនឹងជេររដ្ឋាភិបាលនឹងជេរវិស័យសុខាភិបាលអាមេរិកកាំងដោយគ្នាណ៎បើសិនណាជាចាក់ឲ្យឆ្លងឥឡូវនេះគ្រប់គ្នាទាំងអស់ ਮੰ ត្រីរបស់ហ៊ុនសែនមួយចំនួននឹងត្រូវបានឆ្លងហើយត្រូវបានព្យាបាលឡើងវិញត្រូវបានឆ្លងត្រូវបានព្យាបាលឡើងវិញអ្នកខ្លះអោចចាប់តាលិសាក់រហូតណ៎អោចអោចចាប់តាលិសាក់ឃើញទេបងប្អូនឃើញទេអានឹងហើយជាបញ្ហា ជាបញ្ហាហើយឲ្យម៉េចបានមិនព្រមបកកញ្ចពិចារណាឡើងវិញហើយឲ្យម៉េចក៏ចេះតែបកខំឲ្យកេចាក់អញ្ចឹងហ៎ហើយវាថាទៀតបើសិនណាជីកូនអ្នកណាពីអាយុ13ពីអាយុ12ឆ្នាំទៅ17ឆ្នាំហ្នឹងបើមិនព្រមចាក់ទេអត់ឲ្យចូលសាលានេះវានិយាយអញ្ចឹងណាបងប្អូនគិតមើលមើលវាពិចារណាបើកសាលាឡើងវិញចង់ឲ្យកូនកូនសិស្សរៀនឡើងវិញហើយថាបើមិនទៅចាក់ឆ្នាំទេអត់ឲ្យចូលសាលា យីអាប់ប្រភ្លើអឺខ្ញុំជេរគ្មានស្គាល់ចាស់ទេអញជេរតែអញ្ចឹងអាប់ប្រភ្លើអីកុប្រភ្លើម៉េះមុននឹងធ្វើអីគិតសិនមើលគិតសិនមើលគិតសិនមុននឹងចាក់ឲ្យខ្មែងៗឥឡូវហ្នឹងបងប្អូនបើជាបរតខ្មែរចាប់ដើមភ័យអារឿងភ័យខ្លួនឯងមកជុំឯងងុំភ័យរឿងកូនចៅពេលអាយុ10 10ប្រហែលឆ្នាំហ្នឹង បងប្អូនច ouais ាប់ផ្ដើម២បារំ។បើឆ្នាំនឹងមានប្រសិទ្ធភាពអូខេប៉ុន្តែបើឆ្នាំនឹងអត់មានប្រសិទ្ធភាពចូលបន្សិនណាជាឆ្នាំវាក់សាំងនឹងវាទៅបង្កបញ្ហាអីផ្សេងទៀតទេសចរកំពង់ឆ្នាំង។ណាខ្ញុំ peel ក៏មិនដល់អាភ្នែកមួយនោះដែរអាភ្នែកមួយវា peel ជាងខ្ញុំទៅទៀតវាអត់គិតពីសុខភាពប្រជារដ្ឋសម្បិតតែកូនណេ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 ស្អីនៅកំពង់ឆ្នាំងនឹងក៏មាន អាយុ10ប្រហែលឆ្នាំដែរមែនទេ12ឆ្នាំហើយហើយលោកឯងនឹងដោយសារតឆ្លឡាញ់ហ៊ុនសែនហ៊ុនសែនយកវាក់សាំងចិនទៅពិសោធន៍កូនក្មេងក្រុមអាយុណាវាក់សាំងនៅលើពិភពលោកខាងក្រមហ៊ុនមួយចំនួនគេអត់ទាន់ររវាក់សាំងសម្រាប់ក្មេងៗអីបានផងសម្រាប់តនៅស្រុកចិនវារកឃើញហើយมันយកទៅពិសោធន៍มันយកទៅពិសោធន៍ហើយចក លោកឯងនឹងចង់ប្រើកូនលោកឯងឲ្យហ៊ុនសែននឹងយកឆ្នាំវាក់សាំងចិននឹងទៅពិសោធន៍យកកូនលោកឯងទៅពិសោធន៍បើពិសោធន៍ទៅវាទទួលបានជោគជ័យវាអូខេអញអបអសាទរប៉ុន្តែចូលបើពិសោធន៍ទៅมันជោគជ័យស្រាប់តែអាឆ្នាំនឹងបង្កហានិភ័យនៅមួយឆ្នាំទៅខាងមុខទៀតទៅគិតមិនទៅធ្វើឲ្យអឺអឺខួរក្បាលខ្មែងខ្មែងនឹងមានបញ្ហាថាអានឹងរឿងមួយរឿងមួយទៀតនឹងអាវាក់សាំងនឹងគេអាចដាក់ ដាក់អាប្រព័ន្ធតាមដានមនុស្សបងប្អូនណាអាពាក់ព័ន្ធជាមួយនឹងអាវាក់សាំងនឹងកុំចេះតែនេះពេកឥឡូវនឹងគេចង់ត្រាក់មនុស្សគេចង់ត្រាក់អីហ្នឹងអាជាតិនឹងគឺមានជាតិអីគេគេចាក់ត្រាំវាក់សាំងគេបញ្ចូលបញ្ចូលអានេះទៅក្នុងមនុស្សហ្នឹងឧបមាថាគេចង់ដឹងខ្ញុំនៅទៅណានៅកន្លែងណាអាចិននឹងវាចង់គ្រប់គ្រងមនុស្សបែបអញ្ចឹងគេចង់ដាក់ឈីបបើយើងប្រើពាក្យមួយម៉ាត់ វាចង់គ្រប់គ្រងមនុស្សកាន់តែច្រើននៅគេដាក់ឈីបដើម្បីប្រជាហ្មងណាដើម្បីប្រជាហើយដើម្បីតាមដានថ្ងៃក្រោយនៅពេលដែលមនុស្សនឹងប្រើតភ្ជាប់ឈីបមកជាមួយហើយតាមរយៈវ័សាំងតាមរយៈធ្នាមនេះវាចង់គ្រប់គ្រងមនុស្សតាមរយៈវ័សាំងអីទៅគិតតែម៉េចទៅអញ្ចឹងមិនមែនចេះតតែចាក់តាមតទាំងវើរបស់ពួកវានោះឯណាយើងត្រូវពីនិតមើលណាយើងត្រូវពីនិតមើលណាពីព្រោះឥឡូវនឹង គឺប្រព័ន្ធបច្ចេកវិទ្យាឥឡូវទំនើបទំនើបណាស់បងប្អូនបងប្អូនដឹងមកយេគេអាចចាក់អាឆ្នាំវាក់សាំងនឹងហើយគេអាចហើយគេដាក់បច្ចុជឈីបនៅក្នុងនឹងខ្ញុំមិនដឹងតើឈីបអីគេហោះវិស័យដែលខ្ញុំយល់ទេប៉ុន្តែមានអ្នកបច្ចេកទេសគេធ្លាប់បញ្យល់ប្រាប់ខ្ញុំថាបើគេចង់គ្រប់គ្រងមនុស្សដោយប្រព័ន្ធឈីបគឺងាយស្រួល lah គឺគេធ្វើបានគ្រប់គ្រងមនុស្សដោយឈីបហ៎ ណ៎ក្រុមក្រៅមនុស្សរូបឈីបមានន័យថាយើងបាត់តើណានៅកន្លែងណាដូចទ័ពអាមេរិកកាំងចឹងបងប្អូនដឹងមិនបានគេទៅរកទ័ពអាមេរិកកាំងឃើញឯងពីព្រោះអាមេរិកកាំងវាមានឆ្នាំចាក់ចូលឆ្អឹងឆ្នាំនឹងចាក់ទៅជាប់នៅក្នុងឆ្អឹងនឹងវាជ្រាបចូលទៅក្នុងឆ្អឹងរបស់ទ័ពអាមេរិកកាំងហ្នឹងអញ្ចឹងហើយបានជាគេមាននៅពេលដែល នៅពេលដែលគេទៅរកឆ្អឹងទ័ពអាមេរិកកាំងហ្នឹងគឺគេទៅរកទៅតាមអ្វីដែលគេធ្លាប់នេះគេដឹងតែឆ្អឹងហ្នឹងជាឆ្អឹងរបស់ជួនជាតិគេមិនមែនដោយសារខ្លួនធំដោយសារអីទេណាមិនមែនដោយសារថាពួកអាកាំងវាខ្លួនធំៗវាមានអាកាំងខ្លះតូចៗមានល្អិតៗចឹងដែរតាហានខ្លះមានល្អិតៗចឹងដែរហ្នឹងដែលស្លាប់នៅក្នុងសម័យសង្គ្រាមដោយសារគេមានគេមានគេមានអាជីតឆ្នាំហ្នឹងអញ្ចឹងគេចង់ដាក់ GPS ការប anyway, um ្រព័ន្ធ GPS ត្រួតតាមមនុស្សគ្រុបក្រងមនុស្សតាមបែបហ្នឹងក៏បានដែរអញ្ចឹងហ្នឹងបាននិយាយមិនមែនចេះតែចាក់ទេណាអាភ្លឺបើភ្លឺទេខំប្រឹងរៀនខំប្រឹងសិក្សារៀនសូត្រទៅធ្វើនយោបាយរដ្ឋមន្ត្រីហើយប្រភ្លីប្រភ្លើអត់ដឹងក្បាលអត់ដឹងកតុយអារឿងមនុស្សធំនេះដោះស្រាយអត់តាន់បានផងគិតតែទៅឆ្លងចាក់ហើយនៅតែឆ្លងអត់មានគិតដោះស្រាយនិងផ្អាកពិចារណាសិនឡើងវិញណាអត់មានពិចារណាឡើងវិញ បែទៅជាមិនតวนទាំងដឹងអីផងទៅធ្វើបាបក្មេងៗក្រុមអាយុពីអាយុ12ឆ្នាំទៅ13ឆ្នាំបន្តិចទៀតទៅវាចាក់ពីអាយុ12ឆ្នាំទៅដល់17ឆ្នាំបន្តិចទៀតអាចិននឹងវាឲ្យឆ្នាំពីអាយុពីអាយុ3ឆ្នាំពីអាយុ3ឆ្នាំឡើងទៅ12ឆ្នាំឬក៏ពី5ឆ្នាំឡើងទៅ12ឆ្នាំមិនស្រួលវាធ្វើអញ្ចឹងវាធ្វើអញ្ចឹងបងប្អូនបាទ បាទវាធ្វើអញ្ចឹងក្រុមវៀននឹងធ្វើអញ្ចឹងវាឲ្យចិននឹងយកវ៉ាក់សាំងវៀននឹងមកពិសោតខ្មែរទាំងអស់អានឹងវាធ្វើដោយអាពតអាពតបងប្អូនដែលធ្លាប់លឺខ្មែរយើងអ្នកដែលស្លាប់ស្លាប់ទៅបាត់កលៀនបាត់អីហ៎កលៀននឹងភីកច្រើនតាមអ្នកដែលគេដឹងអ្នកដែលធ្លាប់ធ្វើការប៉ែតមួយចំនួនដែលសេះសល់គាត់ប្រាប់ថា មនុស្សដែលគេវាយចោលមនុស្សដ in ែលស្លាប់មួយចំនួនមនុស្សដែលឈឺស្លាប់មួយចំនួននៅក្នុងប៉ែតគេវះយកគលៀនអ្នកណាដែលល្អល្អគេយកដាក់ទៅស្រុកចិនហើយចិននឹងវាយកទៅលក់ទៅលក់ឲ្យអ្នកមានមាននៅទូទាំងពិភពលោកកាលពីសម័យខ្មែរកម្ពុជាអានឹងដូចគ្រាអញ្ចឹងហ៊ុនសែននឹងដូចគ្រាអញ្ចឹងយកប្រជាជនខ្មែរទៅឲ្យចិនពិសោធន៍វាក់សាំងរបស់របស់ចិនអានឹងឯង ជាបញ្ហាជាបញ្ហាដែលខ្ញុំមិនសบายចិត្តជាមួយនឹងពួកហ៊ុនសែនហើយមិនថាតើអ្នកប្រឆាំងជាមួយហ៊ុនសែនគណៈបព្វជិជនទាំងអស់ឋានក្រុមក្រុមតើអស់លោកកិតយ៉ាងម៉េចនៅពេលដែលអស់លោកកូនអស់លោកអាយុ12ឆ្នាំកូនអស់លោកពីអាយុ5ឆ្នាំឡើងទៅ12ឆ្នាំពី12ឆ្នាំឡើងទៅ17ឆ្នាំត្រូវបានគេយកទៅពិសោធន៍បែបហ្នឹងណាស់ត្រូវបានគេយកទៅពិសោធន៍បែបហ្នឹង សម្បីថាអាឆ្នាំវាសាំងនោះអង្គការសុខភាពពិភពលោកទៅទទួលស្គាល់ហើយនៅបើបើនៅមានន័យថាម៉េចមានន័យថាវាយកទៅពិសោធន៍ជាមួយនឹងកូនខ្មែរបើវាបានជោគជ័យវាមិនអីទេចូលបើវាមិនបានជោគជ័យវាបកកោហានិភ័យអីផ្សេងទៀតគិតអីម៉េចបងប្អូនគិតអីម៉េចអញ្ចឹងហើយបានជារឿងហ៊ុនសែននិយាយម្សិលមិញនេះបងប្អូនត្រូវប្រតិកម្មនាំគ្នាប្រតិកម្មមិនមែនតើសារស្អីឈ្ងួតទេអីរិះគន់វាឲ្យមែនទេ គំអុយចាក់កូនក្មេងពិចារណាមនុស្សធំសិនពិចារណាមនុស្សធំសិនគំអុយឆ្លងពិចារណាមនុស្សធំសិនហើយផ្អាក់សិនទៅបើអាចណាបើឯងផ្អាក់អាចផ្អាក់ចាក់សិនហើយទៅពីនិតមើលប្រព័ន្ធសមរបស់មនុស្សដែលទទួលវាក់សាំងចិននឹងហើយទៅពីនិតមើលណាអីអេអីអឺវើកវើកវាន work wan ខ្ញុំខ្លាចតើពួកឯងវាអស់កំណើតទេអញនេះវាមានកំណើតរួចតើហើយไอ้កំណើតអញនេះអញនេះហ្អាយមើលសុខភាពអញរឹងមាំហ្អាយមើលសាច់ឈាមអញរឹងមាំអញខ្លាចតើពួកឯងនោះទេអង្ការបានបានក្តាមមកឈូសហើយពួកឯងចង់បានក្តាមមកឈូសហើយចង់បានគ្រួសារឯងចង់បានក្តាមមកឈូសអើបើគ្រួសារឯងចង់បានក្តាមមកឈូសឯងទៅចាក់ទៅឯងមុខដោយម៉ែអញអញគ្រាន់តែនិយាយថាឲ្យអាមេដឹកនាំឯងនឹង ពិចារណាឡើងវិញហេតុអីបានជាអ្នកចាក់ពីដុសហើយឆ្លងនៅតែឆ្លងទៀតហើយបើជាដូនជាតាហ្អែងពូហ្អែងចង់ឲ្យចង់ទៅទទួលកรามមកឈូសពីហ៊ុនសែនហ្អែងទៅធ្វើទៅឲ្យមកដោយម៉ែអញណាស់អាវើកបានឲ្យមកដោយម៉ែអញហើយចង់ឲ្យកូនហ្អែងគេយកទៅពីសោឆ្នាំវកសាំងរបស់គេហ្អែងធ្វើទៅមកដោយម៉ែអញពួកហ្អែងនឹងណាស់ អញនិយាយនឹងដើម្បីឲ្យហ្អីចេះគិតពិចារណាទេអញមិនមែននិយាយមិនមែនហ្អីមានសិទ្ធិឆ្លាញ់ហ៊ុនសែនប៉ុន្តែបើហ៊ុនសែនយកឆ្នាំទៅពិសោធន៍មកហ្អីអើហ្អីកូនហ្អីហ្អីចេះទៅអូខេដែរដោយសារតែឆ្លាញ់នឹងហ្អីអត់ដឹងថាខុសដឹងថាត្រូវអត់ដឹងថាកូនចៅខ្លួនឯងយ៉ាងម៉េចយំម៉េចទេហ่าអត់គិតទេអាបើហ្អីសុបាយចិត្តនឹងឲ្យអានោះយកទៅពិសោធន៍ហ្អីធ្វើទៅហ្អីមកដោយម៉ែអញ អ៊ីយេអានិមមកចំនួនទៀតទៅដែលចូលមកជេណាអាពួក CVP ដែលចូលមកជេអាថាអាចថាអីនោះពួកហ្នឹងមកដោយម៉ែអញហ្អាយចង់ធ្វើអីធ្វើទៅអញគ្រាន់តែជួយប្រាប់តើប្រាប់ថាកុំអោយអាលចាក់ហ្អាយសងំមើលពិចារណាយកទៅពិនិត្យមើលសិនខ្ញុំបានប្រាប់លោកសំរងស៊ីគាត់គាត់គាត់បញ្យលហ៊ុនសែនលោកសំរងស៊ីខ្ញុំលើករឿងទៅដាល់លោកសំរងស៊ីគាត់ចាក់ឆ្នាំវាក់សាំងអាស្ត្រាសេណេការបស់អង់គ្លេស គាត់ចាក់ឡើង2ខែទៅ3ខែគាត់ទៅពិនិត្យគាត់មិនទាន់ទៅចាក់អាគាត់មិនទាន់ទៅចាក់ប៉ណ្ណឹងខ្ញុំប្រាប់មុននឹងគាត់មុននឹងគាត់ទៅចាក់វ៉ាសាំងគាត់ទៅពិនិត្យមើលប្រព័ន្ធសមរបស់គាត់សិនបន្ទាប់មកបានគាត់ទៅចាក់វ៉ាសាំងដុសទី1បន្ទាប់ពីគាត់ទៅចាក់វ៉ាសាំងដុសទី1ហើយបាន1ខែ2ខែក្រោយមក3ខែក្រោយមកគាត់ទៅពិនិត្យ សិនទៅពីនិតប្រព័ន្ធស៊옴គាត់សិនគាត់អត់ទាន់ទៅចាក់ដុសទី2ទេថាតើមុននិងគាត់ទៅចាក់មានប្រព័ន្ធស៊옴ប្រមាណហើយបន្ទាប់ពីគាត់ចាក់ដុសទី1ហើយវាបកើនប្រព័ន្ធស៊옴ប្រមាណអញ្ចឹងគាត់ទៅពីនិតគាត់ទៅពីនិតហើយគាត់ឃើញថាវាវាបកើនប្រព័ន្ធស៊옴របស់គាត់អាឆ្នាំហ្នឹងអាឆ្នាំកាពីហ្នឹងណាវាជួយបកើនប្រព័ន្ធស៊옴របស់គាត់កាលពីមុនគាត់មាន30%អញ្ចឹងទៅដល់ពេលចាក់អាហ្នឹងទៅឡើងដល់50%ចាក់មកដុសណា ឡើងដល់50%អានឹងខ្ញុំលើកឧទាហរណ៍ទេណាគាត់មិនបានប្រាប់ខ្ញុំអ៊ីចឹងទេប៉ិនតែខ្ញុំលើកឧទាហរណ៍អ៊ីចឹងដល់ពេលអ៊ីចឹងគាត់ស្ម្លាយចិត្តថាអូអ៊ីចឹងវាជំនួយណាវាជំនួយដល់ពេលវាជំនួយគាត់ទៅចាក់ដុសទី2ហើយដល់ចាក់ដុសទី2បងប្អូនសាកល្បងខ្លួនឯងបងប្អូនណាដែលមិនតន់ចាក់សាកល្បងខ្លួនឯងឥឡូវសុកចិត្តសាកល្បងខ្លួនឯងសាកល្បងមុននឹងទៅចាក់បងប្អូនទៅពិនិត្យប្រព័ន្ធសមខ្លួនឯងសិន ណាស់ទៅប្រមុតប្រព័ន្ធស້ອមខ្លួនឯងសិនតើប្រព័ន្ធស້ອមខ្លួនឯងប្រមាណបន្ទាប់មកបងប្អូនទៅចាក់ដុសទី2អត់ដុសទី1ពេលដែលចាក់ដុសទី1ហើយຕົកពេលមួយខែទៅ2ខែទៅ2ខែអីចឹងទៅសូមយើងដាក់ appointment ចាក់ដុសទី2ប៉ណ្ណិមុនយើងទៅចាក់ដុសទី2យើងត្រូវទៅពិនិត្យឈៀមទៅពិនិត្យប្រព័ន្ធស້ອមយើងមកដុសទៀតថាតើពីមុនពីមុនយើងមិននរចាក់បន្ទាប់ពីយើងចាក់មកតើវាជួយអីបានខ្លះ ណ for ាស់វ yeah. ាវាជួយអីខ្លះវាបង្កើនប្រព័ន្ធសមអីខ្លះនឹងចឹងប៉ែតវាឲ្យតិន្ន័យមកប៉ែតគេឲ្យតិន្ន័យមកយើងអញ្ចឹងបើឃើញថាវាជួយបានប្រព័ន្ធសមរបស់យើងច្រើនយើងទៅចាក់ដុសទីពីរទៅវាអត់អីទេខ្ញុំចង់ឲ្យហ៊ុនសែននឹងយកអាអានឹងមកពិនិត្យឡើងវិញមិនមែនមិនឲ្យថាហ្អាយចង់យកវាក់សាំងចិនក៏យកទៅប៉ុន្តែត្រូវពិនិត្យឡើងវិញណាឲ្យវាពិនិត្យឡើងវិញមើលថាតើ វាក់សាំងនឹងចាក់អស់ទាំងលុយទាំងលុយចាក់ដុសទី1ទី2យកលុយពីប្រជាពលរដ្ឋខ្មែរហ្អែងហ្អែងកុំចេះហីអាអ្នកដែលមកជេរខ្ញុំនឹងក៏កកកកវាទៅចាក់នឹងឲ្យលុយគេតាណា20ដុល្លារ30ដុល្លារហ ਾਇ សាជួយគោលការណ៍គឺជួយដល់អត់គិតថ្លៃប៉ុន្តែជាគោលការណ៍អាចគោទេការប៉ិត ពួកវាលក់្នាំក្នុងម្ដុះហ្នឹងសិតតែ20ដុល្លារ30ដុល្លារអីក៏មានដែរក្នុងម្ដុះពួកវាលក់ឲ្យប្រជាពលរដ្ឋណាហ្អាយចង់ចាក់មុនណាត្រូវបងលុយបងលុយតាមឡាញហ្អាយចង់ចាក់មុនណាចាក់កាន់តែបានលឿនត្រូវលុយកាន់តែជ្រឿនហើយបើវាយកមកហោះស៊ីអញ្ចឹងចាក់ហើយអាចមានប្រសិទ្ធភាពដដែលយើងពិចារណាអញ្ចឹងហើយបានជីពួកវាពិចារណាចាក់ដុសទី3ឃើញពីខោបណ្ឌិតអង្គម្ចាស់ស្វ័យគ្រប់ និយាយដល់ចាក់ដុសទី3ហាហើយចាក់ដុសទី3ទៅស្អីបើដុសទី1ទី2អត់មានអត់មានអីការពារបានផងទៅចាក់ដុសទី3ទៅស្អីអញ្ចឹងមានន័យថាម៉េចបងប៊ុនរិទ្ធអញ្ចឹងមានន័យថាយើងត្រូវផ្អាហិសិនពិនិត្យឡើងវិញពិនិត្យឡើងវិញនៅអ្នកប្រមូលអ្នកដែលចាក់ទាំងអស់មកពិនិត្យឡើងវិញតើគាត់មានប្រព័ន្ធសំមានប្រព័ន្ធសំដែរឬអត់គុណមាលាបដញ្ញៈទាំងអស់គ្នាតើគាត់មានប្រព័ន្ធសំមានប្រព័ន្ធការពារដែរអត់ បើសិនណាជាអត់ទេបដូរធ្នំចេញឈប់យកធ្នំនឹងទៅឈប់យកធ្នំវាក់សាំងនឹងទៅទិញធ្នំណាដែលមកចាក់ហើយយកមកចាក់ពិសោតឧបមាតើទិញធ្នំអាស្ត្រាសេនីកាចឹងឥឡូវយើងដឹងហ៊ុនសែនគាត់ចាក់ធ្នំអាស្ត្រាសេនីកានឹងមន្ត្រីហ៊ុនសែនមួយចំនួនចាក់ធ្នំអាស្ត្រាសេនីកាអញ្ចឹងយើងយកអ្នកដែលចាក់ធ្នំអាស្ត្រាសេនីកានឹងអ្នកដែលចាក់ធ្នំស៊ីណូវ៉ាក់នឹងមកពិនិត្យតើប្រព័ន្ធស៊ាំរបស់គាត់នឹងធ្នំទាំងពីរនឹងអាចការពារខ្លាំងច្រៀង យកអ្នកនឹងមកពីនិតដឹងរឿងបាត់ពេលនៅនៅស្រុកខ្មែរដឹងដឹងមានកលែងពីនិតអានឹងដែរឬអត់ខ្ញុំមិនដឹងខ្ញុំមិនដឹងបងប្អូនខ្ញុំមិនដឹងបើពីនិតអានឹងដឹងរឿងបាត់អញ្ចឹងទេអ្វីដែលខ្ញុំចង់ជំរាបជូនបងប្អូនសរុបមកគឺខ្ញុំប្រឆាំងដាច់ខាតចំពោះការដែលហ៊ុនសែនយកឆ្នាំទៅចាក់ឲ្យក្មេងអាយុ12ឆ្នាំដល់17ឆ្នាំ គឺខ្ញុ so trilogy, so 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 ំតកោតទោស no. ជ so. so ាដាច so ់ខាតប្រសិនបើក្មេងៗទាំងអស់ប្រឈមជាមួយនឹងបញ្ហាហ៊ុនសែនឯងគឺអត់រួចខ្លួនទេហើយប្រជាពលរដ្ឋខ្មែរចេះតែប្រដៅឲ្យកូនចៅចេះតែប្រដៅខ្លួនចេះតែឲ្យពួកអាហ្នឹងវាវាធ្វើបាបបានហើយដូចជាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធអីយើងស្ទតែមានកូនចៅដោយសារតែអាមេដឹកនាំឈួតលីលាអ៊ីចឹងវាអត់មានគិតអីណែវាគិតតែបិចាចហ្មងវាគិតតែវិចាចតែហ្មងណែ ហើយយើងចេះតើទៅតាមវាដែរហើយយើងមានកូនមានចៅឥឡូវសួរមើលចៅហ៊ុនសែនបានទៅចៅអត់ចាំមើលមើលចាំមើលមើលហ៊ុនសែនឲ្យឲ្យកូនចៅខ្លួនឯងពីអាយុប្រមាណនោះដែលចៅតកូលហ៊ុនប្រមាណនោះចាក់ឋាននឹងដែរអត់ណាចាក់ឋានចិនដែរអត់អត់បងប្អូនមើលគ្រួសារគេគេអត់ចៃណាគេតម្រូវឲ្យតាយើងចាក់តើណា គឺតម្រូវឲ្យតាយើងចាក់តាអីអត់មិនបានទៅកោតោអាកៀងខ្មែរចេនឌៀនអីអា গার্ড ិនខ្មែរ গার্ড ិនអត់មិនបានទៅស្កោតោអាកៀងហ៎ខ្មែរ গার্ড ិនស្កោតោអាមិនហើយបើអាខ្មែរ গার্ড ិនឯងប្រព្រឹលប្រព្រឹលចឹងហើយទៅស្កោតោគេអ្ហមមិនអានេះ អានេះដូចខ្ញុំនិយាយចឹងអានឹងតើតែអាថ្នាំវ៉ាក់សាំងនឹងចាក់ឲ្យកូនវាងប់ម៉ែវាងប់ឪវាងប់អានឹងបានវាភញខ្លួនហើយអ្ហៃចិត្តទទួលបានក្រាមអឈុះនៅហើយមានរឿងអីត្រូវប្រទោះអាកៀងពេលអាកៀងរដូវកូវីដនឹងគេជួយលុយអញផងគេជួយលុយប្រជាជនគេរាប់រយលានគេជួយប្រជាជនគេគិតចំប្រជាជននឹងគេផលិតថ្នាំវ៉ាក់សាំងល្អល្អសម្រាប់ប្រជាជនគេទៅទៅ risco នៃអាកៀងតាពួកអ្ហៃនោះទេ ពូអ្ហែងនុងតើមានពងហ៊ុនសែនផ្លិចគិតអំពីអាយុជីវិតកូនចៅប្តីប្រពន្ធសាច់ញាតិខ្លួនអ្ហែងអ្ហែងលួចជីវិតឲ្យគេម៉េចអាកាឌៀនអីអាកាឌៀនឯងខ្មែរកាឌៀនឯងនោះខ្មែរកាឌៀនអាច கோ សឯងណាមិនចឹងអាចជន់ពីកាបរាជីវិតខ្លួនឯងអានឹងវាចឹងអានឹងឲ្យបានប្រព្រឹលចុយតម៉ាយវាឃើញហ៊ុនសែនធ្វើបាប ជីវិតគេអញ្ចឹងហើយវានៅតែគាំទ្រទៀតបងប្អូនមើលយីពួកអាថោកនេះវាសំតងប់មែនមិនបាច់ទៅជួយវាអីទេអាហ្នឹងអាហ្អាយទៅងប់ជាមួយហ៊ុនសែនហ្អាយងប់ទៅណានេះអាកាឌៀនវាតតតម៉ែហ្អាយហ្នឹងត្រូវហ៊ុនសែនហ្នឹងចាក់ទៅវាធ្លាយងប់ទៅបានហ្អាយនេះឲ្យមិនអាខ្នាយកាឌៀនយីអាប្រភ្លឺហ្អាយកើតមកវិញតា ប្រភ្លឺមកតែមកហាយគួរតែចូលទៅគូតឆ្កែវិញទៅវាគ្រាន់បើជាងអាហាយកើតមកពីមនុស្សប្រហែលជាមកហាយវាប្រភ្លឺដែរបាទវាប្រភ្លឺកើតហាយមកវាប្រភ្លឺអញ្ចឹងអាខ្មែរកាឌៀនអានោះវាស្ថាពិបាកហ្មងគឺដូចតែអាពងកដមកជាហានណាណាពួកអាកើតមកអត់គ្រប់ទឹកវាពិបាកអញ្ចឹងនិយាយឲ្យត្រូវទៅអត់ព្រមអីហាយកុំចិត្តតែហៀនណាហាយកុំចិត្តតែហៀនអញនិយាយឲ្យម៉ែហាយຮູ້ បងអ្ហែងមិនចង់រស់ទេទៅងាប់ជាមួយហ៊ុនសែនក៏មិនមកដោយម៉ែអញទេណាមិនមកដោយម៉ាយសុំទោសបងប្អូនណាសុំទោសនេះតបទៅជាមួយវាប៉ុណ្ណឹងចុះបាទអញ្ចឹងខ្ញុំសរុបមកវិញពីរឿងកូវីដ19ចាក់ឲ្យមនុស្សធំហើយនិងកូវីដ19បាទអឺអឺកូវីដ19អឺចាក់ឲ្យកូនក្មេង COVID-19 ដែលចាក់ឲ្យមនុស្សធំ COVID-19 ដែលចាក់ឲ្យកូនក្មេងបងប្អូនពិចារណាពិចារណាឲ្យមែនតែននូវចំណុចហ្នឹងហើយជាពិសេសប្រជាជនខ្មែរហើយបងប្អូនអ្នកឡាយក្នុង Facebook ត្រូវនិយាយឲ្យបានច្បាស់ច្បរដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរលោកប្រយ័ត្នប្រយែងយើងចាក់ទុំមិនស្អុយអីបើកូនក្មេងយើងនេះជូនចាក់ទៅពីកាខ្មែងខ្មែងអស់ហើយយើងឥឡូវហ្នឹង ប er ្រជាជនខ្មែរយើងវាពិបាកដែរណាបងប្អូនពិបាកដែរប្រជាជនខ្មែរយើងអញ្ចឹងទេបានខ្ញុំថាអ្វីដែលយើងបារម្ភបំផុតគឺក្មេងៗចំនួនក្រោយបើអស់ក្មេងៗចំនួនក្រោយទៅវាយើងខ្មែរយើងអស់ហើយវាស្ទើរតែដាច់ពូចហើយណានឹកស្រួលនៅតែខ្មែរនៅក្រៅប្រទេសហើយខ្មែរនៅក្រៅប្រទេសភ័យតិចណាស់ដែលចេះឆ្លងជាតិការពារជាតិបើកូនខ្មែរកើតនៅស្រុកនេះត្មងគេមិនសូវខ្វល់ទេគេមិនសូវខ្វល់រឿងជាតិប៉ុន្មានទេ មិនសើខ្វល់រឿងជាតិយើងប៉ុណ្ណេះមានតែយើងកើតតែជួយបិសើងក់ពីមួយចំនួនយើងទៅវាមិនចប់អស់ហើយអញ្ចឹងណាបងប្អូនអានឹងពាក់ព័ន្ធនឹងចំណុចបាទពាក់ព័ន្ធនឹងចំណុចនឹងអញ្ចឹងបងប្អូនខ្ញុំដោយសារតែខ្ញុំនិយាយរឿងវាក់សាំងពីរចំណុចនឹងវិចិរិរណ៍រឿងផ្សេងទៀតខ្ញុំមិនបន្តទៀតទេຕົកនិយាយនៅពេលក្រោយទៀតទៅចោះឬក៏ក្រុមការងារទូទួមេនាសិកាបើមានឱកាស lain ទៀត គឺនិយាយរឿងផ្សេងចិត្តចោះថ្ងៃនេះខ្ញុំនិយាយតែប៉ុណ្្នឹងចោះដោយសារតែពេលវេលាហើយខ្ញុំក៏ត្រូវការធ្វើការងារឯមួយចំនួនដែរបាទអញ្ចឹងទេសូមបងប្អូនអ្នកទាំងអស់គ្នាមេត្តាបាទមេត្តាជួយប្រាប់តតគ្នាឲ្យជួយចែកចែកតតគ្នាពាក់ព័ន្ធជាមួយនឹងវកស័ងមនុស្សធំហើយនឹងវកស័ងការពាកលក្រមៃនឹងគឺវកស័ងនឹងគឺវកស័ងយោបាយ ដោយដែលយើងបានធ្លាប់បាននិយាយចឹងហើយដូចដែលប័ត្រចម្រៀងខ្ញុំបាននីប៉ុនមួយគឺប័ត្រវាក់សាំងខូវីដនយោបាយខ្ញុំធ្លាប់បាននីប៉ុនប័ត្រហ្នឹងបាទអាហ្នឹងបងប្អូនពិចារណាចោះហើយកឹតមើលចោះហើយដូចជាអភិការដូចជាស្អីនោះអាឈ្មោះពិការឈ្មោះអីហ្នឹងអាបើហ្អាយចង់ងប់ក៏ងប់ទៅមិនមែនមកដោយម៉ែអញទេវើយ អញប្រាប់អញគ្រាន់តែនិយាយទេហ្អែងស្ដាប់ក៏ស្ដាប់ទៅហ្អែងមិនស្ដាប់ក៏អីទៅហ្អែងមានទស្សនៈអីក៏ទស្សនៈទៅបណ្ដែមិនមែនងប់អញទេងប់ពួកអ្ហែងទេហ្អែងចង់ងប់ជាមួយហ៊ុនសែនក៏ងប់ទៅមិនមែនមុខដោយម៉ែអញទេបាទណាស់មិនមែនមុខដោយម៉ែអញទេពួកអ្ហែងនេះបាទចង់ងប់ជាមួយហ៊ុនសែនងប់ចោះសំទោសខ្ញុំនិយាយតែអាអ្នកតរនឹងទេណាបងប្អូនដតៃដតៃទៀតដែលគាត់មិនមកខមមិនមកអីគ្រាន់តែមកស្ដាប់អីគាត់មិនចូលចិត្តអ្វីដែលខ្ញុំនិយាយទេប៉ន្តែគាត់មិនគាត់មិនខមខ្ញុំនិយាយតែអាអ្នកខមមិននេះ បាទតែអ្នកខមមិនទេបាទអញ្ចឹងបងប្អូនសូមអរគុណហើយជូនពរបងប្អូនសុខភាពល្អសម្ដាងល្អទាំងអស់គ្នាហើយសូមឲ្យខタイតំកូនចៅយើងចំនួនក្រោយទាំងអស់គ្នាបើអត់ពីកូនចៅយើងទៅយើងគឺចប់ហើយបងប្អូនសូមអរគុណសូមជម្រាបលាបាទជម្រាបលា